សុខសប្បាយជាទេថ្ងៃនេះសុខសប្បាយចៅអរគុណច្រើនចៅណាអរគុណ Good Spring លីឆុន68 68ហេងហេងតាអរគុណច្រើនចៅសវណ្ណរិទ្ធឮច្បាស់តាអរគុណចៅបាទពៅរីតូនអឺពៅរតមនីហ៎បាទ OK អរគុណច្រើនចៅអរគុណណែ like កាមេរ៉ាស៊ីនហើយថ្ងៃនេះចៅចៅមានសំណួរអីសួរតាក់ទងមួយឆ្នាំ12ហ្នឹងអាចសួរបានណាចៅណាបាទហើយថ្ងៃនេះក៏ចង់បញ្ជាក់ប្រាប់ចៅចៅទាំងអស់គ្នាមានចៅចៅ chat មកសួរច្រើនលោកតាមើលអត់ទាន់ដោយសារតែលោកតាជាប់រៀបអវ៉ាន់ព្រោះលោកតាត្រូវ fly អញ្ចឹងលោកតាចង់ជំរាបទៅកាន់ចៅចៅទីស្រឡាញ់ទាំងអស់គ្នាតាក់ទងមួយអ្នកដោះលុកហ្នឹងមិនមែនយើងចេះតែដោះទេលុះត្រាតែចៅហ្នឹងបូកទៅឃើញអាយុខ្លួនឯងហ្នឹងគត់ឆ្នាំឬក៏អាយុគូអាយុគត់ហ្នឹងមិនអាយុបូកទៅឃើញ19 28 37 44បាទ46 55 5គុត64បាទ73 82 91បាទឲ្យទៅបូកទៅឃើញអាយុខ្លួនឯងគត់និងបូកទៅឃើញអាយុខ្លួនឯងគូបាទឆុងហើយបាទបើហាក់បើដោះលុកហើយហេងត្មងបាទហើយបើសិនជាអ្នកដែលគាត់ឆុងគឺឆុងបាទធ្វើអីក៏ស្ទះដូចថាស្អីស្អីសម្រាប់អស់ហើយតែវានៅខ្វះមួយបាទដោះអត់បានអញ្ចឹងណាសៀឲ្យលោកតារួចហើយអរគុណលឹមច័ន្ទអរគុណច្រើនអញ្ចឹងណាអរគុណបាទអឺលោកតាសូមឲ្យញែងអរគុណច្រើនចៅអរគុណបាទបូរមីចន្ទ្រា68 68សាធុមានជ័យចៅអរគុណអញ្ចឹងសម្រាប់ឆ្នាំទាំង12ជូតឆ្លូវខាថោះរោងម្សាញ់មីមែវរកាំងចង្គលហ្នឹងយើងខមមិន68 68 share ចេញផងអញ្ចឹងណាបាទហើយខែ5នេះគឺជាខែម្សាញ់អញ្ចឹងណាបាទអញ្ចឹងរោង15ថ្ងៃម្សាញ់15ថ្ងៃនៅក្នុងក្បួនអឺដែលលោកតាលើកឡើងចង់ប្រាប់ចៅតាំងពីពណ៌តាំងពីទិសតាំងពីបាទការគេងនិងអង្គុយអញ្ចឹងនៅក្នុងថ្ងៃនេះលោកតានឹងប្រាប់ចៅថាទិសធំមាន4សម្រាប់អ្នកដែលគេងហើយទៅហេងបាទហើយមិនយល់សពអាក្រក់អឺលោកតាសុំមើលសិនបាទសវណ្ណរិនសវណ្ណរិទ្ធលោកតាចៅបានសូមថវិកាលោកតារួចហើយប៉ុន្តែចៅសុំសួរលោកតាតើអាចផ្លាស់ប្ដូរស្លាធម៌ថ្មីបានទេដោយសារស្លាធម៌លោកតារៀបឥឡូវរីងទឹកដូរបានចៅចៅមើលនងខ្នើតចាំដូរបើនងរោចកុំដូរខ្មែរយើងប្រកាន់មួយកើតដល់15កើតគឺខែភ្លឺបាទបើ100ដល់15រោចហ្នឹងគឺខែងងឹតអញ្ចឹងយើងលើកស្លាធម៌ក្តីរៀបអាសនៈក្តីយើងមើលថ្ងៃណាចឹងណាបាទមើលថ្ងៃមើលខែយើងផងបាទចៅដូចជាបានថ្ងៃអាទិត្យថ្ងៃពហុថ្ងៃសុក្រថ្ងៃល្អម៉ោង9បាទម៉ោង11ម៉ោង1ម៉ោងល្អរបស់ចៅណាសវណ្ណរិទ្ធចៅបាទហើយយើងមើលបើសិននៅក្នុងខ្នើតយើងដូរចោះអឺយាយភាពតកែវជំរាបសួរលោកតាអឺឃើញលោកតាហើយថ្ងៃនេះអរគុណច្រើនចៅសុខសប្បាយកាហ្វេលក់ដាច់ទេចៅអរកាហ្វេកុំភ្លេចជួយកំងតាថែមណាចៅណាហើយ OK អរគុណច្រើនចៅមកជួយ share ឲ្យម្នាក់មួយម្នាក់មួយផងចៅណាមក share មួយ share មួយផងអរគុណចៅចៅបាទអរគុណអញ្ចឹងឆ្នាំដែលបូកទៅឃើញអាយុគុតយ៉ាងម៉េចបាទ19ឃើញ10ញុកហ៎ចៅបាទ28ឃើញគុតហ៎បាទ37ឃើញគុតហ៎កាលណាអាយុយើងគុតអញ្ចឹងណាការងារធ្លាប់មានធ្វើក៏ស្ទះបាទហើយមានចំនួនបន្តិចបន្តួចមិត្តភ័ក្តិបងប្អូនដៃគូរ៉ូស៊ីធ្វើការអីគឺមានតកសម្ដីគ្នាហ្មងអ្នកដែលមានអាយុគូក៏ដូចគ្នាព្រោះផ្កាយសំណាងរបស់យើងគឺវាងងឹតណាចឹងណាអញ្ចឹងសម្រាប់ចៅចៅដែលគាត់មានអាយុគុតនិងអាយុគូបាទហើយចង់ដោះលុកម្នាក់អស់68អញ្ចឹងណាបាទត្រូវមានរូបថតឈ្មោះថ្ងៃខែឆ្នាំកណើតហើយអញ្ជើញ chat ចូល page ណាចឹងណាលោកតានឹងធ្វើការដោះលុកជូនចៅបានអ្នកខ្លះដោះហើយ3ថ្ងៃគឺធ្លាប់លក់មិនដាច់អាចលក់ដាច់វិញធ្លាប់តែនិយាយការងារអត់បាននិយាយបានវិញបាទស្ទះនិយាយការងារទៅកាន់គេហើយគេដូចស្ដាប់ចោលគេអត់យកចិត្តទុកដាក់ជាមួយយើងអីយើងធ្វើការដោះលុកហ្នឹងទៅយើងទទួលបានហេងនិងលៀបសំណាងត្រឡប់មកវិញបានលោកតាសូមមើល comment សិនបាទបុស្បាសាធុអរគុណចៅបាទចន្ទធាមានសម្បត្តិអរគុណចៅបាទអរគុណច្រើនលោកតាសៀផងចៅសម្លាញ់បាទសវណ្ណរិទ្ធអរគុណលឹមច័ន្ទលោកតាម្សាញ់35ពេលណាលៀបធំម្សាញ់បើមនុស្សប្រុសហេងតែមនុស្សស្រីឆុងចឹងណាហើយម្សាញ់ហ្នឹងចូល30 7ហើយចៅមិនមែន35ទេណាបើយើងរាប់តាមច័ន្ទកតិណាព្រោះអីមើលជូត42ឆ្លូវ41ខាល40គុតអឺថោះ39អឺរោង38ម្សាញ់37ចៅមិនមែន35ទេអញ្ចឹងណាបាទមិនមែន35ទេ37អញ្ចឹងចៅបូកមើលឃើញខ្លួនឯង37ហ៎បើចៅមនុស្សប្រុសមានន័យថាចៅមានអាធាតយ៉ាងហ្នឹងធំជាងធាតយិនហ្នឹងអាហ្នឹងចៅហ្នឹងហេងហ្មងតែបើសិនជាចៅជាមនុស្សស្រីនៅក្នុងឆ្នាំនេះពិបាកចិត្តហ្មងបើប្តីប្រពន្ធវិញទាស់សម្ដីគ្នាញឹកចឹងចៅគេងទៅទិសខាងលិចចឹងណាព្រោះឆ្នាំនេះទិសហេងបំផុតគឺទិសខាងលិចហើយមួយទៀតសម្រាប់ចៅចៅដែលគាត់និយមស្រឡាញ់ផ្កាតាចង់ប្រាប់ចៅណាបាទអាចកំងជាផ្កាចាក់ក៏បានឬក៏ជាផ្កាមួយណាដែលចៅស្រឡាញ់ណាបាទដាក់ទៅតាមទិសរបស់ចៅទៅដើម្បីឲ្យចៅនឹងមានសេរីសួស្តីមានហេងមានសំណាងល្អមកវិញមួយទៀតចៅគួរតែដោះលុកចេញព្រោះអីចៅបូកទៅគឺ37មិនមែន35ទេអញ្ចឹងអ្នកដែលគាត់មានអាយុ19ញុក បាទ19 28 37 46 55 64 73 82 91ហ្នឹងនៅក្នុងអាយុប៉ុណ្ណឹងគឺគាត់ឆុងហើយបាទគឺគាត់ត្រូវតែដោះលុកចេញបាទហើយខ្ញុំនិយាយភាសាបច្ចេកទេសគឺដោះលុកចឹងទៅបាទព្រោះអីកុំឲ្យយើងនិយាយអីវែងឆ្ងាយកុំឲ្យមានការវាយប្រហារអីបាទហើយមួយទៀតក៏ខ្ញុំចូលរួមសោកស្ដាយដែរក្នុងមួយថ្ងៃនេះខ្ញុំឃើញមានរឿងជាច្រើនកើតឡើងនៅក្នុង social media របស់យើងហ្នឹងហើយធៀបពិតមែនតែនទៅអារឿងអបិយជំនឿនេះវាមានមែនវាមានពិតប្រាកដ ប៉ិនគ្រាន់តែតាយើងមិនអាចយកមកអួតបង្អួតបង្ហាញបានទេពីព្រោះនៅក្នុងពិភពលោកនេះដូចខ្ញុំច្រើននិយាយប្រាប់ចៅចៅអញ្ចឹងវាមានអ្នកស្រឡាញ់អ្នកស្អប់អញ្ចឹងចេះប៉ុណ្ណាក៏ដោយបាទយើងលាក់ទៅបាទហើយបើអាចទេសងំហ្មងបាទកុំបង្ហាញកុំអីអសោះពីព្រោះអារឿងហ្នឹងខ្ញុំតែងតែនិយាយរឿយរឿយនៅក្នុង clip វីដេអូដែលខ្ញុំ live ខ្ញុំច្រើនច្រើនប្រាប់ថាកុំសូវបង្ហាញទាំងអស់មិនថាយើងបថុជនមិនថាយើងអ្នកចេះ សិលសាស្ត្រប៉ុណ្ណាទេពីព្រោះឯនៅក្នុងសង្គមរាល់ថ្ងៃនេះមានអ្នកស្អប់អ្នកច្នៃអ្នកស្រឡាញ់មួយទៀតក៏ខ្ញុំធ្លាប់តែនិយាយច្រើនមកហើយថាជឿអីក៏ដោយជឿទៅលើបញ្ញាយើងយកបញ្ញារបស់យើងមកគិតមើលថាត្រឹមត្រូវអត់គាត់និយាយយើងត្រឹមត្រូវអត់យើងលូកក៏មកជ្រៅបាទយើងរាក់រាក់ព្រោះយើងនៅបថុជនទេយើងមិនទាន់ថាខ្លួនឯងយើងទៅជាតួអង្គណាមួយទេអញ្ចឹងកុំឲ្យសោះហើយចៅមើលលោកតាមើលសាមញ្ញបំផុតបាទសាមញ្ញបំផុតបាទគេសួរមួយឆ្លើយមួយគេមិនសួរគឺមិនឆ្លើយបាទ មិនសូវជាបង្ហាញឲ្យគេដឹងឲ្យគេឃើញប្រហែលនេះភាគច្រើនគឺលោកតាយកអ្វីមកគិតថានៅក្នុងពិភពលោកនេះមានអ្នកស្រឡាញ់មានអ្នកស្អប់ណាមួយមិនចង់ឲ្យខុសគ្រូដើមបាទគ្រូដើមមកយើងនឹងបរមរានអញ្ចឹងលោកមិនអនុញ្ញាតឲ្យយើងបង្អួតបង្ហាញបាទសិលសាស្ត្រឬក៏ថាយើងចេះប៉ុណ្ណាទេអញ្ចឹងដូចតាច្រើននិយាយអញ្ចឹងសំបីតែការរស់ស៊ីក៏ដូចគ្នាមិនថាយើងបថុជនមិនថាយើងគ្រូស្នងមិនថាយើងគ្រូបារមីមិនថាយើងអ្នករស់ស៊ីតូចធំទេ កាលណាយើងអួតបង្ហាញទ្រព្យធនច្រើនពេកអាហ្នឹងគេហៅថាដូចបើកទ្រូងឲ្យកែចឹកចឹងហើយបើថាយើងបង្ហាញចំណេះវិជ្ជាយើងខ្លាំងពេកបាទយើងអត់មើលកលៈទេសៈអាហ្នឹងក៏យើងជួបនៅវិបត្តិច្រើនដែរបាទហើយខ្ញុំពេលច្រើនខ្ញុំឃើញច្រើនបាទហើយខ្ញុំក៏ធ្លាប់ជួយស្នងច្រើនដែរបាទស្នងខ្លះខ្ញុំជួយទៅបាទគាត់រីកចម្រើនណាស់ហើយគាត់មិនដែលមកអួតបង្ហាញថាអូនេះគាត់ចេះនៅសារលោកតាដបងដែកនេះជួយអ្នកស្នងតាដបងដែកអីអត់ទេខ្ញុំមិនឲ្យគាត់ប្រាប់គេហ្មង បាទអ្នកខ្លះនោះមានមានមែនតើណាអ្នកខ្លះរហូតដល់បានយកកូនមកនៅទាំង7 8អ្នកទៅដល់អាមេរិកខ្លះទៀតនោះបានជួយបាទបងប្អូនកូនក្មួយបានទៅរស់នៅសហរដ្ឋអាមេរិកខ្លះទៀតបាននៅកាណាដាខ្លះថ្មីថ្មីនេះបានទៅស្រុកប្រាំងបាទខ្ញុំនិយាយចឹងអីខ្ញុំចេះខ្ញុំចេះប៉ុន្តែមើលទៅលើអ្នកមាននិស័យដែរពីព្រោះបារមីដែលស្រឡាញ់ចូលចិត្តយើងនឹងវាមានបាតុភូតនឹងហត់រកគ្នាណាបាទបើយើងនិស័យល្អទៅយើងដូចម្ដាយបីកូនចឹង បាទមិនដឹងមកពីណាពីណីទេគឺយើងឃើញគ្នាស្រឡាញ់គ្នានឹកគ្នាព្រួយបារម្ភខ្ញុំនឹកគាត់គាត់នឹកខ្ញុំអញ្ចឹងណាយើងគិតគូរគ្នាដូចបងប្អូនបែកគ្នារាប់រយឆ្នាំជួបគ្នាវិញបាទហើយអ្នកមានតួអង្គពិតជាមានមែនអ្នកខ្លះគេមនុស្សសាមញ្ញឯងរស់ស៊ីសាមញ្ញឯងប៉ុន្តែប៉ះអត់បានទេបាទអ្នកថែសារគេធំណាស់ហើយអ្នកហ៊ានធ្វើឲ្យគេខឹងបញ្ហាខ្លួនឯងហ្មងអញ្ចឹងមិនថាយើងមនុស្សបថុជនមិនថាយើងមនុស្សធម្មតាទេលូកអីរាក់រាក់កុំឲ្យជ្រៅឬក៏យើងជាអ្នកលូកជ្រៅប៉ុន្តែកុំបង្ហាញនៃនេះខ្ញុំចង់ប្រៀបថាយើងស្គាល់តួអង្គណាក៏ដោយយើងមិនបាច់បង្ហាញទេយើងរៀនចេះប៉ុណ្ណាក៏ដោយតួអង្គដូចគ្នាហ្នឹងកុំឲ្យមានសក្តីលោភលន់ឲ្យសោះទី2កុំបង្ហាញនៅថាខ្លួនឯងចេះអីកុំណាកុំឲ្យសោះហើយខ្ញុំនិយាយមកយូរហើយខ្ញុំថានៅក្នុងដំណាក់កាលឆ្នាំ2021តាំងពីយើងកូវីដហើយរហូតមកដល់ឥឡូវចិត្តកូវីដទៀតហើយបងប្អូននៃខ្ញុំមិនដែលនិយាយចំទេតក្រសួងគេប្រកាសបានខ្ញុំនិយាយព្រោះខ្ញុំធ្លាប់តឡាយប្រាប់ពុកម៉ែបងប្អូនថាអឺអ្វីដែលអភិវឌ្ឍខ្លាំងបាទអាចជំងឺនោះក៏វាអភិវឌ្ឍដូចគ្នាអាហ្នឹងអត់និយាយលេងទេណាបងប្អូនហើយឥឡូវហ្នឹងគេប្រកាសហើយថាវានឹងវិលមកម្ដងទៀតហើយមកម្ដងទៀតនេះវាមានឈ្មោះរបស់វាថ្មីហើយវាឆ្លងលឿនជាងមុនចុះបងប្អូនត្រូវថែទាំសុខភាពលាងអាល់កុលលាងដៃបាទហើយអាហារឆៅឯកាត់បន្ថយបានកាត់បន្ថយទៅអាហារឆៅខ្ញុំនិយាយតាំងឆ្នាំ2022ថានឹងមានជំងឺកើតឡើងពីការទទួលទានហឹរនិងទទួលទានអាហារមិនសូវឆ្អិនអាហ្នឹងខ្ញុំធ្លាប់និយាយយូរហើយហើយថ្ងៃនេះផងដែរខ្ញុំឃើញនៅក្នុង social media ផ្ទុះរឿងខ្លាំងណាស់តែខ្ញុំមិននិយាយចេញឈ្មោះចេញអីតែគ្រាន់តែថាខ្ញុំដឹងខ្ញុំដឹងថាបន្តិចទៀតអត់សុខទេហើយបន្តិចទៀតនឹងមានរឿងធំចៅត្រូវជឿថានៅលើពិភពលោកនេះណាបាទខាងក្នុងហ្នឹងក៏ផ្លាស់ប្ដូរខាងក្រៅហ្នឹងក៏ផ្លាស់ប្ដូរខាងក្នុងផ្លាស់ប្ដូរខាងក្រៅហ្នឹងក៏សាងរូបសំណាកហើយអានេះជារឿងពិតឲ្យបងប្អូនចាំកត់ចំណាំសម្ដីខ្ញុំទុកថាបន្តិចទៀតនៅក្នុងប្រទេសកម្ពុជាក្តីប្រទេសចិត្តចិត្តខាងយើងក្តីលើពិភពលោកយើងមានផ្លាស់ប្ដូររូបនិមិត្តអីមួយបាទនិមិត្តទាំងអស់ហ្នឹងគឺគេចាប់ផ្ដើមផ្លាស់ប្ដូរពីឆ្នាំ2023ហ្នឹងមករហូតហើយបាទអញ្ចឹងអឺផ្លូវក្នុងផ្លាស់ប្ដូរផ្លូវក្រៅក៏ផ្លាស់ប្ដូរដូចគ្នា ចឹងបើយើងអ្នកជឿជឿដោយមានបញ្ញាយើងកុំជឿរហូតអឺដល់ថ្នាក់ថាយើងជ្រើសរើសយកការជឿយើងហើយអឺទុកឲ្យគ្រួសារចោលក៏អត់កើតដែរហើយខ្ញុំខ្ញុំនិយាយប្រាប់ពុកម៉ែបងប្អូនត្រង់ណាខ្ញុំហ្នឹងក៏ពីមុនខ្ញុំអត់អ្នកជឿទេប៉ុន្តែនៅពេលដែលខ្ញុំអត់ជឿហ្នឹងហើយធ្វើឲ្យខ្ញុំអស់មិនធំអស់ទាំងទ្រព្យទេធ្វើឲ្យខ្ញុំហ្នឹងធ្លាក់ខ្លួនឈឺទៀតបាទហើយដូចខ្ញុំនិយាយប្រាប់ពុកម៉ែបងប្អូននោះពីអើយមកហ្នឹងខ្ញុំពីរដងហើយរឿងឈឺអត់ព្រមព្រោះសัตว์ណាបាទ គឺខ្ញុំឈឺទៀតដែរបាទអញ្ចឹងបានខ្ញុំរាល់ថ្ងៃនេះខ្ញុំជួយតម្រង់ផ្លូវមនុស្សឲ្យទៅលើមនុស្សដែលមាននិស័យអ្នកមាននិស័យដូចខ្ញុំនិយាយតណៃអញ្ចឹងដូចបងប្អូនកូនក្មួយឬកូនព្រាត់ម្ដាយយូរឆ្នាំហើយនឹករលឹកនឹកសំលេងនឹកការជួបនឹកការចង់ឃើញនឹកការចង់កាន់ផ្ទាល់បាទអាហ្នឹងសាច់ញាតិបងប្អូនពីអតីតឬក៏ហៅថាផ្លូវក្នុងត្រូវគ្នាបាទអាហ្នឹងបានយើងអាចមាននិស័យជួបគ្នាបានហើយអ្នកខ្លះទៀតយើងជួបហើយប្រោះមិនបានមានន័យថានិស័យវាអត់ត្រូវគ្នាស្អីក៏ដោយនៅក្នុងពិភពលោកនេះវាតតែមានបូកបានវាមានដកហើយតមានដកបានវាមានបូកខ្ញុំចង់និយាយប្រាប់ថាអ្នកខ្លះមិនបានជួបយើងហើយអឺកើតនៅការបែកបាក់ទាស់ទែងឆ្លោះគ្នាបាទជាស្នងដូចគ្នាណាមានរឿងខុសគ្នាដោយសារតែអាចិត្តជាប្រធានហ្នឹងវាមានភាពចំណែនបាទអញ្ចឹងអាចិត្តដែលចំណែនហើយបែរមិនមិនល្អវាធ្វើឲ្យមានការកងកាច់ស្អប់គ្នាអញ្ចឹងទៅបាទខឹងគ្នាអញ្ចឹងទៅមិននិយាយរកគ្នាអញ្ចឹងទៅតែបើសិនជាផ្លូវក្នុងនឹងល្អមួយគ្នាហើយអ្នកកាន់រូបហ្នឹងល្អទាំងចិត្តល្អទាំងកាយបរិសុទ្ធបាទអានឹងជួបគ្នាបែកគ្នាអត់បានទេគឺតែងតែនឹករលឹករកគ្នាចំណេញហើយខ្ញុំមួយថ្ងៃគឺខ្ញុំរៀនថែមរហូតបងប្អូនបាទព្រោះខ្ញុំត្រូវការចង់ដឹងថាតែយើងដើរនៅក្នុងផ្លូវហ្នឹងយើងព្រមប្រសាទហ្នឹងយើងមានភាពអំណាចអំណាខ្លួនយើងហ្នឹងយើងត្រូវតែចេះអីមួយពិតប្រាកដអញ្ចឹងមិនខ្ញុំមួយថ្ងៃនេះខាងក្នុងគេថែសារកាន់ហើយគេខាងក្រៅក៏យើងរៀនថែមហើយខ្ញុំច្រើនទៅណាមកណាខ្ញុំនិយាយតែសាមញ្ញបើគេមិនសួរខ្ញុំអត់ឆ្លើយបើគេសួរមួយខ្ញុំឆ្លើយមួយសួរពីរខ្ញុំឆ្លើយពីរខ្ញុំអត់តែឆ្លើយជំនួសគេទេព្រោះខ្ញុំដឹងថាមនុស្សនៅក្នុងឆ្នាំ2023 22តាំងពី Covid មកណា2021បាទ2020រហូតដល់2025នេះមនុស្សផ្លាស់ប្ដូរអស់លីងជួនកាលមនុស្សនិយាយមុខយើងចេះញឹមតែក្នុងចិត្តហ្នឹងដុតណាក្តៅក្រហាយមានការច្រណែនមានការខឹងមានការស្អប់មានការគុំគួនបាទអញ្ចឹងបាទខ្ញុំច្រើនតែប្រាប់ពុកម៉ែបងប្អូនកូនមួយបងប្អូនស្ដាប់សម្ដីខ្ញុំមកយល់ណាมันបាច់អួតបង្ហាញថាខ្លួនឯងមានទ្រព្យធនខ្លួនឯងប្រកែកចេះប្រកែកចង់មិនបាច់ទេយើងបថុជនធម្មតាយើងរកស៊ីអីលក់តែអាហ្នឹងទៅផ្សព្វផ្សាយតែអាហ្នឹងទៅបាច់អួតបង្ហាញទេព្រោះយើងតែដឹងថានៅក្នុងឆ្នាំ2020តាំងពី2020មកដល់ឥឡូវនេះមនុស្សវាអត់ច្រើនបាទហើយអ្នកស្រឡាញ់ស្អប់យើងមើលអត់ឃើញទេហើយរឿងកើតឡើងតែមួយផ្លែតផ្លែតចឹងចឹងអីក៏ដោយរក្សាខ្សត់ទៅដោយសម្ពុតពណ៌ពីក្រៅណាហើយប្រាជ្ញរក្សាខ្លៅដោយសំពៅពឹងសំប៉ានក្នុងន័យនេះថាយើងមានប៉ុណ្ណាកុំបង្ហាញគេសោះយើងចេះប៉ុណ្ណាក៏កុំអួតអាងឲ្យសោះអានឹងខ្ញុំតែងតែប្រាប់អញ្ចឹងហើយមួយទៀតផ្ដាំទៅដល់ចៅពធជាទីគោរពស្រឡាញ់ទាំងអស់គ្នាថាយើងប្រុងប្រយ័ត្នសុខភាពយើងទាំងអស់គ្នាមិនថាវានឹងកើតឬក៏វាមិនកើតទេតែត្រូវតែប្រុងប្រយ័ត្នទៅបាទទី1គឺអាហារហិលទី2អាហារដែលមិនសូវឆ្អិនកាត់បន្ថយបានកាត់បន្ថយលាងដៃលាងសាប៊ូពាក់ម៉ាស់ណាហើយបើអត់ចាំបាច់ទេកុំទៅកន្លែងដែលមានមនុស្សអ៊ូអលោកតាផ្ដាំប៉ុណ្ណឹងបាទអរគុណចឹងសូមមើល comment សិនពុកម៉ែបងប្អូនអ៊ំពូមីមីងបាទឥឡូវសូមមើល comment សិនបាទឥឡូវហ្នឹងមើលទៅអូច្រើនណាស់បាទឥឡូវមើលពីណាវិញបាទមើលពីលឹមច័ន្ទបាទ share រួចហើយអរគុណចៅនៅសុកនិនលោកតាសូមញញអរគុណបូរមីចន្ទ្រា68 68អរគុណសរុនណាល់បាទលោកតាចៅលក់អត់ដាច់ទេបាទលក់អត់ដាច់លក់អត់ដាច់ចឹងចៅទៅគោះអាសនៈចៅបន្តិចទៅមិនបានលក់មិនដាច់អញ្ចឹងតែមានរឿងអីច្បោកច្បងក្នុងចិត្តអត់បើចិត្តនឹងច្បោកច្បងអាក្រៅហ្នឹងគឺវាបិទណាចឹងណាបាទសវណ្ណរិទ្ធលោកតាចៅបានសុំថវិកាលោកតាលួចហើយប៉ុន្តែសុំសួរលោកតាតើអាចផ្លាស់ប្ដូរស្លាធម៌ដងថ្មីបានដោយអឺដោយសារស្លាធម៌ដងចាស់រីងទឹកបានដូរបានចៅមើលថ្ងៃប្រហោះថ្ងៃសុកថ្ងៃអាទិត្យដូរទៅដូរម៉ោង9ព្រឹកយកខ្នែតណាចឹងណាបាទជាភិតកែវអរគុណចៅអរគុណអរគុណបាទអូមើលហួសទៅលើឥឡូវមកលឹមច័ន្ទវិញលោកតាមួយសាញ់36ពេលណាលៀបធំបើជាមនុស្សប្រុសមានលៀបធំបាទឆ្នាំហ្នឹងអត់ផ្ទះមានផ្ទះអត់មានមុខតំណែងក៏ឡើងមុខមុខតំណែងដែរហើយ47ហើយមិនមែន46ទេចឹងណាបាទអញ្ចឹងទេហាមពាក់ខ្មៅណាចឹងណាហាមពាក់ខ្មៅហើយបើមនុស្សស្រីត្រូវដោះលុកចេញបាទបរមីយាយម៉ៅលោកតាចប់ឡាយអាចទេមកចៅបានអត់បានចៅបានឈឺហើយលោកតាដាក់សរោមហើយ OK ចៅសម្លាញ់ OK ឈឺឲ្យលុយចិត្តមកឈឺចឹងហីចៅតាបាទអឺលោកតាចប់ឡាយជួយតាក់ទងចៅបានអត់បានចៅលឹមច័ន្ទលោកតាមួយសាញ់36ពេលណាលៀបធំមនុស្សប្រុសហេងមនុស្សស្រីអត់ហេងទេមនុស្សស្រីដោះលុកសិនអាមួយស្រឺជម្រាបសួរលោកតាលើកដៃថ្វាយព្រះពូស៊ីងសេងឡាបាទលោកតាជូត96ពេលណាអឺសល់លុយ ធ្វើផ្ទះឲ្យម្ដាយឪពុកជូតកើត96បាទឆ្លូវ97ខ្លា98អញ្ចឹងជូតនឹងដូចទំ29 30ហើយឆុងទៀតជូតនឹងណាបាទ2025នេះអត់ឆុងទេតែ2026ឆុងមួយមមីនឹងពេញបឹកមួយឆ្នាំហ្មងអញ្ចឹងហាមពាក់ខ្មៅកុំភ្លេចទៅវត្តភ្នំកាត់ឆុងចេញណាចឹងណាបាទហើយរឿងចៅធ្វើផ្ទះធ្វើអីបានហ្នឹងគង់តែបានទេគ្រាន់តែថានៅក្នុងឆ្នាំ2ឆ្នាំនេះចៅអត់ទាន់បានទេតោះឆ្លងចូលទៅដល់2027 28អាហ្នឹងមិនចៅល្អណាបាទមាសស៊ីវរីលោកតារោង25ពិបាកណាស់បាទជួនកាលយើងឆុងយើងអត់ដឹងណាចៅសម្លាញ់ណាយើងឆុងណារោង25ណាអឺបារមីលោកយាយម៉ៅលោកតាមានរឿងចង់និយាយប្រាប់តាអរគុណចៅលេងអេង68 68អរគុណចៅអូនលីលោកតារកានិងម៉មែឆុងគ្នាអត់លោកតាអត់ឆុងទេរកាម៉មែល្អចៅបាទស្រីដា single លោកតាម្សៅម្សាញ់ចៅ36និងរកា31រស់ស៊ីមិនដែររកានិងម្សាញ់ហេងណាស់ហើយបើឆ្លូវទេរត់តែហេងខែនេះគឺ15ថ្ងៃរោង15ថ្ងៃម្សាញ់បាទអញ្ចឹងអ្នកដែលគាត់ហេងខ្លាំងគឺម្សាញ់37មនុស្សប្រុសម្សាញ់40អឺ9បាទក៏ហេងខ្លាំងដែរបាទហើយម្សាញ់ស្រីឆុងណាចឹងណាអញ្ចឹងហាមពាក់ខ្មៅចឹងណាហាមពាក់ខ្មៅអរគុណអឺទៅទៀតបាទស៊ីណាលោកតាដំបងដៃចៅច43ប្តីមួយម៉ែ45សប្តាហ៍ថ្ងៃនិយាយមិនសូវត្រូវគ្នា បានតែ3ម៉ាច់3ម៉ាត់ទោះគ្នាភ្លាមហើយរកលុយមិនសូវសល់ពីមុនចៅធ្លាប់អឺកូនច្រើនដែរតែអាចខុសអីមែនបានទេពិបាកទាំងចិត្តពិបាកទាំងកាយលោកតាសូមជួយចៅផងអឺស៊ីណាបើចៅច43ណាកន្លែងចៅនៅនឹងរៀបអត់ត្រូវដោយតាប្រាប់តដែរអញ្ចឹងចៅរៀបចំកន្លែងនៅផ្ទះនៅយើងនឹងឲ្យបានត្រឹមត្រូវបើសិនជាចៅអ្នករ៉ូស៊ីលោកអេចៅធម្មតាចៅប្រមូលរបស់មកសិតតែរបស់មកទឹកទាំងអស់អញ្ចឹងវាមានអីមួយវាមានវិញ្ញាណអីមកនៅនឹងច្រើនបើអាចអាកន្លែងរ៉ូស៊ីដឹងអាកន្លែងរ៉ូស៊ីផ្ទះនៅដឹងផ្ទះនៅអាហ្នឹងมันយើងសុកគ្នាណាចឹងណាបាទសុភីទេពលោកតាថ្ងៃណាត្រូវឆ្នោតតាចៅចៅបើតាទាយដឹងថាថ្ងៃណាចៅអីត្រូវឆ្នោតតាទៅចាក់យកខ្លួនឯង អរគុណច្រើនចៅសម្លាញ់បាទប៉ុន្តែឆ្នាំចៅហេងហើយចាណាបាទហេងចាប់ពីឥឡូវហ្នឹងហើយបាទអឺសារតីជម្រាបសួរលោកតាចៅកើតឆ្នាំវក46ចង់សួរលោកតាតើអឺការរកស៊ីរបស់ចៅកាក់កបទេសូមអរគុណលោកតាឆ្នាំវកឆ្នាំនេះគេហៅឆុងហាក់ចឹងណាបាទបើមនុស្សប្រុសហេងមែនទែនតែបើមនុស្សស្រីរៀងឆុងតិចចឹងណាបាទហើយបើសិនជាចៅអត់មានអ្នកណាជួយបាទធ្វើកិច្ចពិធីឲ្យចៅទេចៅអាចតាក់ទងមក page បានព្រោះលោកតាមានទទួលដោះលុកឲ្យសម្រាប់អ្នកដែលគាត់បូកទៅឃើញអាយុគាត់46 55 64 73 82 91 19 28 47ហ្នឹងសិតតែក្នុងអាយុគុតទាំងអស់អញ្ចឹងអាចដោះលុកចេញណាចឹងណាបាទបាទធាតជាតាសួស្ដីតាហេងអីហេងអីក៏សយសេហេងអីក៏សយមិនចៅបាទម៉ាក់ចាក់ណាមានសួរតាលើកដៃថ្វាយព្រះចៅឡាយចប់បងមិនចៅចាំទូរស័ព្ទតាឡាយចប់តាខលទៅចៅលេងអេងរៀបទូលោកតាច32ពេលណាដល់គូលោកតាអត់ទាន់ដល់ទេឆ្នាំនេះច32នៅក្នុងឆ្នាំនេះអត់ទាន់ដល់គូទេឆ្នាំចណានៅក្នុងឆ្នាំក្រោយมันអាចដល់គូឲ្យគូល្អបាទអឺសុធាហេងបាទជំរាបសួរលោកតារកា44មិនដែររកា44ឆុងអាយុ44ហ្នឹងចៅបាទហេងហេងខ្លាំងបើយើងស្រីណាបើយើងប្រុសឆុងតែតាមបើមនុស្សស្រីគេមានលេខល្អតែបើមនុស្សប្រុសឆុងណាចាណាក៏មិនភ្លេចអាសាធ្វើចង្ហាន់និងធ្វើទៀនធ្វើចង្ហាន់ទៅវត្តនិងចែកទៀនអាហ្នឹងល្អបាទដានីហមបញ្ញាលោកតាសុខសប្បាយសុខសប្បាយអូនសម្លាញ់ តាសុខសប្បាយអរគុណបាទដានីប៊ុនណាជម្រាបសួរលោកតាលើកដៃថ្វាយព្រះចៅបាទហេងហេងលោកតាអរគុណសុភីទេពចៅសម្លាញ់អរគុណបាទកឹមលីនដាជម្រាបសួរលោកតាលើកដៃថ្វាយព្រះបាទលើកដៃថ្វាយព្រះលោកតាថោះ39មិនដែរបាទថោះ39ល្អតែខែដែលល្អគឺខែ6ចៅឆុងខែ10ព្រោះខែ10ខែរកាចឹងពីខែ6ទៅដល់រហូតដល់ខែ12ចៅហេងមែនតែនកុំភ្លេចទៅប្រឡែងត្រី7ក្បាលផងចឹងណាបាទដើម្បីយើងកាន់តែហេងមកវិញបាទហើយទៅទៀតបាទខមមិនមើលអត់ឃើញសោះវាលោត slow internet មែនតែនបាទលោកតាថ្ងៃនេះចៅមើល live លោកតាអឺថ្ងៃនេះស្អាតណាស់ អរគុណច្រើនចៅសម្លាញ់បាទមើលឃើញតាស្អាតអញ្ចឹងលៀបធំមកដល់ហើយចៅចៅក៏លៀបធំតាក៏លៀបធំដែរអរគុណច្រើនចឹងណាបាទអរគុណបាទហើយព្រោះគេកំពុងតែផ្លាស់ប្ដូរលោកតាហើយបាទអញ្ចឹងយើងរងចាំមើលមួយថ្ងៃពីរថ្ងៃនឹងទៀតបើសិនជាទទួលបានអានឹងលោកតានឹងជំរាបចែកចាយទាំងអស់គ្នាថាអឺតួអង្គថ្មីលោកតានឹងជាអ្នកណាបាទរៀងអៀនដែរហ្នឹងព្រោះមកម្ដងនេះគឺមកលក្ខណៈពនាងណាចៅបាទហើយពនាងហ្នឹងគឺមិនមែននៅលើគោកទេគឺនៅក្នុងទឹក ត្រូវម៉ាច់ហ្មងព្រោះលោកតាហ្នឹងគឺថាលោតទឹកអត់លិចទេចៅបាទលោតទៅគឺអណ្ដែតហ្មង អត់ទេនិយាយលេងសើចទេចឹងណាបាទហើយវាជារឿងចៃដន្យ តាជឿថានៅក្នុងលោកនេះពិតជាមានអភិនិហាសម្ដែងមែនចៅបាទព្រោះបងធွာតាហ្នឹងតាខាន់និយាយរកគាត់មិនមែនខាន់និយាយរកគាត់ទេចេះរកគាត់ដែរគាត់រវល់គាត់នោះមានដឹងណា3ឆ្នាំហើយបាននិយាយរកគ្នាសោះស្រាប់តែមកម្ដងទៀតគឺភ្ញាក់ផ្អើលមែនទែនគឺគាត់មានតួអង្គហើយគាត់ថាត្រូវត្រូវទៀតហើយតែមុននឹងថាជឿគាត់ហ្នឹងខ្លួនឯងហ្នឹងនិមិត្តសបិនខ្លួនឯងដែរ មិត្តសបិនខ្លួនឯងនេះមិនណានិយាយប្រាប់ណាទេព្រោះលោកតាមិនងាយយល់សពដូចគេមិនដឹងយ៉ាងម៉េចកើតជាមនុស្សបាទតែបើយល់សពណាច្រើនតែមានហេតុការណ៍អីមួយគេឲ្យយើងដឹងមុនអានេះតានិយាយត្រង់ហ្នឹងបើយើងនិយាយភាសាសាមញ្ញថាគ្រូបាជាយគ្រូឧបជាយើងលោកឲ្យយើងនិមិត្តឃើញអីចឹងណាបាទហើយនេះយល់សពឆ្លំចម្លែកណាស់បាទដល់ពេលបានជួបគាត់ភ្ញាក់ផ្អើលហ្មងដល់ល្ងាចឡើងគាត់ថាឥឡូវមិនម៉ែចាំមើលជួបសម្ដេចប្រគ្រូទៅដល់ពេលបានជួបតាមទូរស័ព្ទទៅមានអីតំណងដែរហើយលោកតាក៏ផ្សងបាទផ្សងហើយក៏និមិត្តសបិនជាប់ជាប់គ្នាហើយថ្ងៃនេះជាថ្ងៃទី2ហើយបាទព្រោះសម័យអត់បាន live ទេឥឡូវជាប់រៀបចំមួយវ៉ាន់ច្រើនណាស់ព្រោះលោកតាត្រូវហោះទៅប្រទេសក្រៅមួយទៀតណាហើយអញ្ចឹងចាំមើលថ្ងៃហ្នឹងឬស្អែកមួយថ្ងៃទៀតបាទហើយបើសិនជាដឹងថាតួអង្គលោកយាងមកក្រងហ្នឹងតួអង្គល្អហើយហើយអាចធ្វើឲ្យជីវិតលោកតាផ្លាស់ប្ដូរបាទមកវិញមែន អឺលោកតានឹងបញ្ជាក់ប្រាប់ចែកចែកជាទីគោរពស្រឡាញ់ទាំងអស់គ្នាថាតួអង្គថ្មីមិនមែនលោកតាដបងដែកទេហើយមិនមែនថាលោកតាលោកបោះបង់យើងចោលអីអត់ទេប៉ុន្តែត្រូវផ្លាស់ប្ដូរតួនាទីបាទអញ្ចឹងពីលើក្នុងលើទឹកបាទក្នុងទឹកឡើងគោកលើគោកឡើងអាកាសអីចឹងទៅបាទហើយនឹងឆ្លៀតពេលវេលា live ឲ្យពុកម៉ែបងប្អូនចែកចែកវត្ថុជាទីគោរពស្រឡាញ់អឺទៅតាមអ្វីដែលអាចទៅរួចប៉ុន្តែនឹងប្រាប់ចែកចែកតែមិនមែនឲ្យចែកចែកមកគោរពឬក៏ឲ្យចៅនេះទេឲ្យចៅស្ដាប់ស្ដាប់មើលយល់សំស្របអាចទទួលយកបានអានឹងចាំជឿបាទហើយបើថាស្ដាប់ទៅហេដូចជាចាក់ប្រធានបទដូចជាទិសតិចដូចជាប្រមាថទទួលអានឹងកុំកុំប្រមាថបាទស្ដាប់ឲ្យមិនចូលចិត្តកុំប្រមាថឲ្យហូរចោលទៅបាទហើយតែបើស្ដាប់ទៅចូលចិត្តជក់ចិត្តដិតអារម្មណ៍ហើយទទួលយកបានហើយមើលទៅដូចសមរម្យដែរអានឹងបងប្អូនអឺអាចបាទអាចទទួលស្ដាប់ទៅទៅពីព្រោះអីបងប្អូនត្រូវដឹងថាមនុស្សនៅក្នុងពិភពលោកនេះតាំងពីសម័យកាលកូវីដមកមនុស្សបាក់ទឹកចិត្តច្រើនណាស់ទាំងរូបខ្ញុំទាំងរូបគេមិនថាអ្នករស់ស៊ីមិនថាអ្នកធ្វើការមិនថាអ្នកគ្រប់ជាតិសាសន៍គឺគាត់ជួបវិបត្តិធ្ងន់ហ្នឹងគឺវិបត្តិសេដ្ឋកិច្ចហ្នឹងហ្មងហើយបើបងប្អូនគ្រាន់អ្នករស់ស៊ីធម្មតាអត់ប៉ះពៀទៅលើគេបោកប្រាស់អាហ្នឹងបងប្អូនអត់អត់សូវឈឺចាប់ទេតែបើសិនតែជួបអ្នកគេបោកកងទីនជួបគេបោកប្រាស់លុយកាក់ជួបគេឆោបោកអូអាហ្នឹងគុណហ្មងបងប្អូនបាទឈឺចិត្តណាស់បាទឈឺចាប់ណាស់ហើយដូចគាត់នោះខ្ញុំមើលឃើញគាត់នឹងហេតុដោយសារតែគាត់នឹងបងខាត់លុយច្រើនពេកដែលលុយខំរមកពីក្មេងណាបាទដល់ពេលបងខាត់លុយច្រើនពេកទៅក៏ស្វែងរកអ្នកលើកទឹកចិត្តអ្នកផ្ដល់យោបល់អញ្ចឹងដល់ពេលយើងរាល់ថ្ងៃអ្នកនៅលីវត្រូវពឹងបងប្អូនដល់ពេលពឹងបងប្អូនអត់បាននិយាយមួយបងប្អូនអត់បានមនុស្សកាន់តែមានអារម្មណ៍ថាឯកោហើយរឿងខ្លះជួនកាលគាត់គិតតែខ្លួនគាត់វាជ្រៅទៅជ្រៅទៅម្នាក់ឯងគាត់វាពិបាកនិយាយដល់ឃើញគេ live មកអូគាត់នេះដូចជាគួរឲ្យជឿដែរព្រោះមើលទៅគាត់ដូចជាបារមីភ្នំអីចឹងជឿគាត់ទៅរងដល់ពេលទៅដុសរទៅបើខាងនោះគេបរិសុទ្ធអត់អីទេបាទគេមកប្រោះមែនអាហ្នឹងអត់អីទេដូចខ្ញុំធ្លាប់និយាយតដែរអញ្ចឹងបងប្អូនព្រោះអីនៅលើលោកនេះរឿងពិតមានមែនណាបាទមិនមានមែនតែពិតដូចមិនពិតមិនពិតដូចជាពិតបាទជួនកាលបងប្អូនមើលឃើញគេគាត់នេះដូចធម្មតាសោះហ្នឹងមើលទៅធ្វើខ្លួនធ្វើអីអ្នករស់ស៊ីសោះមិនក៏មានគេកាន់ជួនកាលអ្នកនឹងមានអ្នកអង្គកាន់ធំជាងយើងស្នងផងខ្ញុំនិយាយត្រង់ខ្ញុំមានចៅពធខ្ញុំមួយបាទសម្ដីផ្អែមដូចពនាងម្ចាស់ចឹងនៅពេលដែលខ្ញុំបានស្ដាប់សំឡេងគាត់គឺថាខ្ញុំមានកម្លាំងហ្មងកម្លាំងមិនដឹងមកពីណាទេតែខ្ញុំអត់បញ្ចេញឈ្មោះប្រាប់ពុកម៉ែបងប្អូនទេគ្រាន់ខ្ញុំនិយាយមកតាណើបងប្អូនស្ដាប់សិនទៅចាំខ្ញុំតិចតិចខ្ញុំនិយាយតហ្នឹងបងប្អូនដឹងអត់នៅពេលដែលខ្ញុំយកទៅឲ្យសម្ដេចប្រគ្រូនៅភូមិមាណានៅគ្រូធំរបស់ខ្ញុំហ្នឹងគាត់នៅអ្នកឲ្យឈ្មោះមកខ្ញុំតាលបងដែកហ្នឹងគាត់នៅភូមិមាហ្នឹងណាគាត់ថាគាត់នឹងបារមីថ្នាក់ធំជាងខ្ញុំទៀតតែគាត់មានគ្រួសារអញ្ចឹងគាត់មិនអាចមកស្នងមកអីអីដូចសុវណ្ណរីឯងជាមនុស្សដែលអត់មានគ្រួសារទេអញ្ចឹងសុវណ្ណរីឯងហ្នឹងចៅឯងហ្នឹងមាននៅលាវអញ្ចឹងតែដាក់ឈ្មោះឲ្យតាដបងដែកហ្នឹងកុំឲ្យរូបដតីទៀតហ្នឹងគេមកវាយធ្វើបាបចៅឯងបានអញ្ចឹងតាដបងដែកហ្នឹងគឺជាអាចក្រោះរបស់ចៅហើយអាហ្នឹងខ្ញុំក៏តាមគាត់ហ្នឹងមកតាំងពីខ្ញុំផ្លាស់ប្ដូរដាក់តាដបងដែកហ្នឹងខ្ញុំក៏កោបមែនខ្ញុំកោបមែនណាពុកម៉ែបងប្អូនបាទហើយដល់ពេលបងអូនធွာខ្ញុំទៀតបាទដល់ខ្ញុំលឺអញ្ចឹងខ្ញុំជឿហ្មងព្រោះអីមនុស្សធម្មតាអត់រចិត្តអត់បានប្រហែលគាត់ទេមនុស្សចិត្តដូចប្រាស់អញ្ចឹងបងប្អូនគេហៅថាជួយអត់មានសំណងជួយមិនហ៊ានមាត់ធ្ងន់ទេបើថាជួយប្រឹបប្រឹបមកថាអត់គឺអត់ហ្មងបាទអាហ្នឹងខ្ញុំចង់បញ្ជាក់ប្រាប់ចែកចែកថាមនុស្សយើងកុំរស់នៅក្នុងការប្រមាថ ហើយដូចគាត់ហេតុអីបានគាត់អឺអត់ពិភាក្សាមួយបងប្អូនជួនកាលគាត់យល់ដឹងម្នាក់ឯងក្នុងជ្រៅខ្ញុំអត់ចេញឈ្មោះគាត់ទេបងប្អូនឃើញហើយមួយថ្ងៃហ្នឹង social media វាយប្រហារខ្លាំងណាស់ហើយខ្ញុំក៏លើកចំណែកហ្នឹងមកដែរព្រោះយើងក៏មានតួអង្គដែរតែគ្រាន់តែថាខ្ញុំមិនចង់ឲ្យបងប្អូនហ្នឹងដូចថាអឺជឿអីខ្លួនឯងរហូតដល់បាត់បញ្ញារហូតដល់ធ្លាក់ទៅក្នុងអារឿងហ្នឹងជ្រៅទៅជ្រៅទៅទៅដកខ្លួនអត់រួចអញ្ចឹងខ្ញុំចង់ប្រាប់ថាអាករណីដែលគាត់ជ្រៅទៅជាមួយខាងគេហ្នឹងគឺដោយសារទី1ធម្មតាគាត់មានគ្រួសារគាត់ភាសាមួយប្តីប្តីគាត់អត់ទទួលយកបានអីចឹងចេញចូលចេញចូលចឹងគាត់ឲ្យគាត់បាក់ទឹកចិត្តគេបោកប្រាស់គាត់កងទីននេះខ្ញុំធ្លាប់ដឹងថាគាត់ដូចគេបោកកងទីនផងហើយដូចជាទិញដីអត់បានដីឲ្យគាត់ចាញ់បោកមីខ្យល់អីដូចអស់ច្រើនដែរណាដូច្នេះមនុស្សវាកើតនៅសេចក្តីបាក់ទឹកចិត្តអត់មានអ្នកលើកទឹកចិត្តបាទដល់អត់មានអ្នកលើកទឹកចិត្តឲ្យខ្លួនឯងហ្នឹងនៅដូចនៅលើលំហអញ្ចឹងណាតែពេលខ្លួនយើងវាខ្វះម្ចាស់ការអត់ឃុំក្រងចិត្តខ្លួនឯងអូវាស្ទះឲ្យសម្ពាធណាមនុស្សចង់ដាច់ខ្យល់មែនណាបងប្អូនចង់ដាច់ខ្យល់ស្លាប់ណាអានេះជារឿងពិតបងប្អូនតែចាំថាមនុស្សយើងណាកើតទុកលះស្លាប់ណាដូចពាក្យបុរាណលោកពោលថាឈើត្រាំទឹកពុកមនុស្សកើតទុកលះស្លាប់អានឹងជារឿងពិតហើយបើសិនជាយើងបានប្តីលើកទឹកចិត្តអូនអូនឯងជឿចោះប៉ុន្តែកុំឲ្យលងជ្រៅអូនឯងយូរយូរទៅម្ដងបានហើយកុំបង្ហាញហើយកុំឲ្យគិតអីច្រើនពេកអូនឯងជាមនុស្សដែលមានសំណាងល្អណាស់ចឹងលុយដែលបាត់បង់ប៉ុណ្ណឹងចោលទៅបើយើងจะពាក់គេជាតិមុនចោលទៅបាទយើងនៅមានទ្រព្យសម្បត្តិយើងនៅមានសមត្ថភាពយើងនឹងរកបានច្រើនជាងហ្នឹងអាហ្នឹងជាការលើកទឹកចិត្តបោះប្តីអីចឹងទៅព្រោះមនុស្សដែលគាត់ស្រឡាញ់ឲ្យផ្ញើជីវិតជាមួយគាត់ជឿជាក់បាទព្រោះយើងគេហៅថាបងប្អូនបងប្អូនហើយប៉ុន្តែបើសិនជាយើងមានគ្រួសារយើងត្រូវពឹងលើប្តីឬពឹងលើប្រពន្ធដល់ពេលប្រពន្ធអត់អត់យកចិត្តទុកដាក់ផ្អាប់បន្ទោសឬក៏ប្តីផ្អាប់បន្ទោសវាធ្វើឲ្យគាត់ដូចនៅលើលំហអញ្ចឹងអញ្ចឹងអត់មានអ្នកណាទេមានតែគ្រូហ្នឹងឯងជួយគាត់បាទហើយគ្រូហ្នឹងទៀតបបអសត់អត់អីទេដូចខ្ញុំនិយាយតណៃអញ្ចឹងបងប្អូននៅលើផែនដីនេះក្លាប់ចាក់អស់ហើយបាទបើសិនជាកន្លែងហ្នឹងបរិសុទ្ធគេហៅដូចមាសទឹក10អញ្ចឹងណាដុតប្រហែលក៏វាអត់អាចទៅជាដែកបានទេវានៅតែមាសដដែលទេតែបើមិនបរិសុទ្ធវាត្រូវអង្គើបាទវាត្រូវតែអង្គើវាត្រូវតែមានបញ្ហាអីមួយបាទអាហ្នឹងខ្ញុំចង់ផ្ដាំអញ្ចឹងហើយគ្រូស្នងទាំងឡាយគ្រូវេទមន្តគ្រូមន្តអាគមគ្រូក្តីខ្ញុំចង់ឲ្យបងប្អូនរៀនបាទមិនថាយើងមានតួអង្គកាន់ទេបងប្អូនត្រូវរៀនព្រោះបើបងប្អូនអត់រៀនទេការរៀបពាក្យនិយាយបងប្អូនក៏អត់ត្រូវហើយជួនកាលអាចិត្តយើងនឹងកើតសេចក្តីលោភៈបដ ாய் បាទព្រោះអីខ្ញុំដឹងថាតួស្នងទាំងឡាយហ្នឹងគាត់អត់ខ្លះទៅគាត់ពិបាកគាត់ធ្លាប់មានបានណាដល់ពេលបានគេអ្នកគ្រាន់បើមកទៅកើតសេចក្តីលោភមកចិត្តតែនិយាយអូឯងកាត់បជ្រុយទៅអូឯងកាត់ស្អីចឹងទៅអូឯងត្រូវធ្វើរូបសំណាកនេះទៅឯងទៅធ្វើនោះទៅវាคล้ายបាទវាคล้ายទៅជាសក្តីលោភៈវាធ្វើឲ្យបារមីដែលធ្លាប់កាន់ពិតប្រកបហ្នឹងលែងនៅខ្លួនគាត់វាទៅជាមានអអមនុស្សអាក្រក់ឬក៏វិញ្ញាណអាក្រក់មកក្រងគាត់អាហ្នឹងជារឿងពិតណាហើយខ្ញុំមានបងធွာខ្ញុំមួយនៅកាណាដាប៉ុន្តែឥឡូវហ្នឹងខ្ញុំក៏មិនបានតាក់ទងគាត់ដែរព្រោះគាត់គេហៅថាដោយវិប៉ាវិប៉ាសាលាអញ្ចឹងគេហៅថានិយាយម៉ាត់ទៅថាឈួតហ្មងណាបាទម្ដងដឹងម្ដងអត់ដឹងដូចឈួតអញ្ចឹងគាត់ហ្នឹងណាពីដើមឡើងហ្នឹងគាត់ធ្លាប់ជួបខ្ញុំកាលឆ្នាំ98ហើយអូស៊ីរៀងគ្រាន់បានដែរមួយគ្នាហ្នឹងនៅអូឡ িম্প ិកហ្នឹងហើយគាត់ដឹងគាត់ដឹងថាខ្ញុំហ្នឹងមានអីព្រោះខ្ញុំធ្លាប់ផ្លឹកពីក្មេងហ្នឹងល្បីម្ដងហើយអ្នកអូឡ িম্প ិកអ្នកនៅកែដែរគេស្គាល់ខ្ញុំតែបាទខ្ញុំធ្លាប់ផ្លឹកហើយប៉ុន្តែខ្ញុំនឹងផ្ទាល់ណាខ្ញុំមានគេហៅថាស្អីក្នុងខ្លួនខ្ញុំមិនឲ្យខ្ញុំនឹងបង្ហាញហ្មងបងប្អូនខ្ញុំនិយាយត្រង់ណាបងប្អូនខ្ញុំគ្រោះថ្នាក់ចរាចរណ៍អត់ស្លាប់ណាបងប្អូនអាចសួរបងខ្ញុំបានលោកកាហ្វេនៅអូស័យបាទជំនាន់ខុនសេពៅណាខ្ញុំទៅដើរលេងនៅយើងគេហៅសេគេសម្រាប់កទួតយើងនេះធម្មតាយើងហូបទឹកខ្នោតជូរហូបតឡនតនេះយើងនៅក្មេងដែរហើយម៉ូតូអាគ្រីអង្គជំនាន់មុនមានគ្រីអង្គជីសិតតែកំពូលហើយបាទហើយផ្ទះខ្ញុំមានអាគប់ស្ងួតពណ៌ទឹកប្រាក់ផងមានអាគ្រីអង្គនោះផងហើយអាវសចងចកេះហ៎បាទហើយពេលហ្នឹងណាខ្ញុំប្រាប់ពុកម៉ែបងប្អូនខ្ញុំមានស្រវឹងហើយបងខ្ញុំអត់ទុកចិត្តទេគាត់មិនឲ្យខ្ញុំបើកម៉ូតូទេគាត់ខ្លាចមានបញ្ហាគាត់ជិះទៅមុនជំនាន់ហ្នឹងណាខ្ញុំក៏ជិះទៅដូចមានស្អីមួយធ្វើឲ្យបាទធ្វើឲ្យយើងនឹងបាត់ម្ចាស់ការហ្មងខ្ញុំជិះទៅដល់អាកន្លែងជើងកបហ្នឹងណាបងប្អូនខ្ញុំនិយាយរឿងហ្នឹងបន្តិចទេបុកម៉ាំងខ្ញុំហោះហ្មងហើយកូនចៅខ្ញុំហ្នឹងឈ្មោះឈ្មោះអីទេអាហ្នឹងដូចឈ្មោះអឺអាស្រស់ហើយអីទេខ្ញុំភ្លេចបានហើយកូនហ្នឹងថ្មិញចំពឹសលមៀត្រឡប់តបតប4 10ម៉ែត្រហើយខ្ញុំឃើញសមោខ្មៅមួយបាទមកពាំងខ្ញុំបងប្អូនហើយម៉ូតូខ្ញុំខ្ទេចទាំងអស់ហើយខ្ញុំជាប់មកជាហៀងខ្លួនខ្លួនខ្ញុំមកខ្ទាតទៅនៅស្រែមិនគួរឲ្យជឿណា10គេថាមិនគួរឲ្យជឿគេថាត្រូវខ្វិតណាអ្នកអ្នក បើឡានបុកយើងពីបុកចំចេះហើយហើយយើងអត់មានត្រូវអីទាំងអស់ ខ្ញុំនោះបុកខឿនទេតែបុកទៅវាហោះណាហោះទៅទៅធ្លាក់នៅពីមុខឡានកំពុងលឿនឡានដឹកទំនិញណាតែវាត្រូវតែម៉ូតូអាមនុស្សអត់អីគេទាញខ្ញុំកវត្តទៅនៅលើស្រែឲ្យខ្ញុំរបួសអត់មានទេតែគ្រាន់ជាន់កាប៉េះគូតិចអាហ្នឹងរឿងពិតណាបងប្អូនអាហ្នឹងរឿងពិតបងប្អូនមិនជឿអាចសួរបងស្រីទី5ខ្ញុំបានបាទបងទី5ខ្ញុំលក់កាហ្វេនៅអូស័យរាល់ថ្ងៃហ្នឹងបាទរឿងពិតណាអញ្ចឹងខ្ញុំចង់ប្រាប់ពុកម៉ែបងប្អូនថាអ្នកដែលកាន់យើងហ្នឹងផ្លូវបារមីនៅឬក៏វត្ថុស័ក្តិសិទ្ធិនៅជុំវិញខ្លួនយើងហ្នឹងវាមានល្អមានអាក្រក់ដូចគ្នាបងប្អូនមានឆ្ងល់អត់អ្នកខ្លះទៅបន់ព្រះអង្គនងការបានហើយអ្នកខ្លះមិនក៏ទៅបន់បានដោយសារតែបារមីហ្នឹងក៏រើសមនុស្សដែរបើមនុស្សហ្នឹងមានសច្ចធម៌ពិតមានសក្តីបរិសុទ្ធពិតអឺទៅកដល់លោកឃើញភ្លាមអាចៅហ្នឹងគួរឲ្យអាណិតណាជួយអាចៅហ្នឹងទៅព្រោះអាចៅហ្នឹងជួយបងជួយប្អូនជួយកូនជួយចៅជួយក្មួយអ្នកខ្លះបន់តែពីអាមេរិកទៅក៏លក់ហាងបានដែរអានេះខ្ញុំរឿងពិតអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាជឿអីក៏ដោយជឿឲ្យមានបញ្ញាហើយក៏សូមផ្ដាំទៅដល់ស្នងទាំងឡាយឬក៏គ្រូមន្តអាគមគ្រូទាយគ្រូអីប៉កែប៉ុណ្ណាក៏ដោយបងប្អូនត្រូវរៀនបងប្អូនត្រូវដឹងថាបងប្អូនរស់នៅនៅក្នុងអឺគេហៅថាគ្រិស្តសករាជយើងទាំងអស់គ្នាមិនមែនរស់នៅក្នុងពុទ្ធសករាជទេគឺរស់រស់នៅក្នុងគ្រិស្តសករាជចុះបងប្អូនត្រូវដើរឲ្យទាន់ភាពជឿនលឿននៅក្នុងវិស័យនីមួយៗបាទឬក៏ឆ្នាំនីមួយៗអញ្ចឹងទៅបាទដូចខ្ញុំមួយថ្ងៃខ្ញុំរៀនហុងស៊ុយបងប្អូនបាទព្រោះហ្នឹងចេញចូលបានអត់អីទេតែបើយើងរៀនទៅក្នុងវេតៈអីមួយហើយបងប្អូនចេញក៏មិនបានដែរគឺចូលឲ្យជ្រៅតែម្ដងអាហ្នឹងខ្ញុំចង់ផ្ដាំកន្លែងហ្នឹងណាមួយទៀតបងប្អូនជឿអីក៏ដោយត្រូវតែមានបញ្ញាខ្ញុំនៅតែផ្ដាំអញ្ចឹងបើបងប្អូនអត់ខ្វះបញ្ញាបងប្អូនដូចភ័យពេកអូយខ្ញុំភ័យណាស់អត់មានណាជួយខ្ញុំទេអញ្ចឹងខ្ញុំទៅរកគាត់ហ្នឹងសិនឲ្យគាត់នឹងជួយខ្ញុំសិនហើយប៉ះរូបនឹងល្អអីទេបើសិនរូបនឹងសបកឬក៏តួអង្គអ្នកនឹងមានសក្តីលោភៈគេនិយាយចូលនិយាយឡើងភ័យខ្លួនបណ្ដោយចឹងទេខ្ញុំចង់ឲ្យទាំងអស់គ្នារួមគ្នាមកព្រោះយើងសិតតែខ្មែរហើយយើងត្រូវដឹងថាកណាយើងមានភាពលោភលន់អ្វីដែលពិតនៅក្នុងខ្លួនយើងឬក៏វត្ថុស័ក្តិសិទ្ធិមែនហ្នឹងណាបាទឲ្យតែយើងពិតគឺគេនៅឃុំក្រងយើងចឹងពេលយើងចង់ធ្វើអីមួយដូចមានស្អីនាំដំណើរយើងឲ្យបានសម្រេចចឹងតែប្រសិនបើយើងមិនមានភាពបរិសុទ្ធសច្ចធម៌ក្នុងខ្លួនហើយរបស់ល្អហ្នឹងចេញបាត់ហើយវានៅសល់តែរឿងមិនល្អនៅក្នុងខ្លួនហ្នឹងហើយខ្ញុំនិយាយហ្នឹងណាបងប្អូនប្រហែលជាភ្លេចហើយកាលពេលខែ12ក៏ខ្ញុំធ្លាប់និយាយថានឹងតិចទៀតទៅនឹងមានហើយបាទនឹងផ្ទុះអីមួយហើយបាទតកតងជាមួយនឹងរឿងគ្រូមន្តអាគមគ្រូហុងស៊ុយគ្រូទាយគ្រូអីហ្នឹងមានខ្ញុំធ្លាប់និយាយបាទហើយខ្ញុំមិនមែនសុកសុកចេតថាណាបងប្អូនព្រោះអីពេលដែលខ្ញុំចាប់ផ្ដើមនិយាយហ្នឹងបងប្អូនដូចមានស្អីមកគេប្រាប់ខ្ញុំចឹងហើយខ្ញុំជាមនុស្សម្នាក់ដែលមិនងាយយល់សពខ្ញុំតាំងពីកើតមកដល់អាយុ50ហើយខ្ញុំមិនដែលជាយល់សពមិនទេបងប្អូនតែបើខ្ញុំយល់សពរឿងដែលខ្ញុំអត់បានគិតរឿងហ្នឹងប៉ិតកើតឡើងហ្មងនិយាយការប៉ិតហ្មងបងប្អូនបាទហើយចឹងទេខ្ញុំមានប៉ុណ្្នឹងទេហើយបងប្អូនពីថ្ងៃហ្នឹងតទៅបងប្អូនត្រូវចេះបាទប្តីប្រពន្ធជាពិសេសសំខាន់ណាស់ព្រោះជួនកាលគាត់គេហៅថាមានសម្បុកតែរងាចឹងអ្នកដែលមានប្តីប្រពន្ធហ្នឹងខ្វះភាពកក់ក្ដៅដោយសារតែប្រពន្ធហ្នឹងនិយាយទៅប្តីប្តីអត់ support អត់គ្រប់គ្រងឬក៏គាត់ប្រមាថក្នុងខ្លួននិយាយទៅប្តីបន្ទោសនិយាយទៅបងប្អូនបន្ទោសនិយាយមិនបានអាហ្នឹងក៏កើតទៅជាជំងឺមួយគេហៅថាបាក់ទឹកចិត្តហើយជំងឺហ្នឹងវាកើតសាហាវនៅពេលដែលធ្វើឲ្យយើងបាក់ទឹកចិត្តណាទី1វាសម្លាប់បំផុតដំបូងហ្នឹងគឺការមិនដេកលក់គេងមិនក៏គេងមិនលក់ដែរមនុស្សបាក់ទឹកចិត្តមានរូបភាពច្រើនណាបងប្អូនទី2ញ៉ាំអត់ចូលឃ្លានតែញ៉ាំអត់ចូលទី3ខ្លាចមនុស្សអត់ទៅឃើញមនុស្សច្រើនគឺខ្លួនគាត់តប់ប្រមល់ប្រមាកនិយាយមកឯងទី4បងប្អូនដឹងមិនអត់បាទទី4ហ្នឹងគឺធ្វើឲ្យខ្លួនឯងហ្នឹងកើតទៅជាមនុស្សឯកោអត់ចង់ជួបអ្នកណាទេចង់ទៅនៅម្នាក់ម្នាក់ឯងចង់និយាយម្នាក់ឯងចង់យំអ្នកខ្លះយំអ្នកខ្លះសោចអានេះរឿងពិតណាបងប្អូនខ្ញុំអត់លេងសើចទេដូច្នេះបងប្អូនដែលមានបងមានប្អូនបើសិនជាប្អូនយើងកំពុងមានបញ្ហាយើងដឹងថាអូគាត់បញ្ហាលើកទឹកចិត្តគ្នាមិនទៅណាហើយបើសិនឃើញប្រពន្ធយើងពងជាប់មានបញ្ហាវិបត្តិសេដ្ឋកិច្ចឬវិបត្តិអីក៏ដោយលើកទឹកចិត្តអូនអូនឯងជាមនុស្សដែលមានសំណាងបំផុតហើយបងជាមនុស្សដែលមានសំណាងបំផុតដែលបានអូនជាឧត្តមភរិយាចឹងលុយដែលបងខាតប្រហែលអូនឯងមិនបាច់ខ្វល់ទេតិចទៀតអូនឯងមានសមត្ថភាពបានច្រើនជាងនឹងទោះជាការនិយាយនឹងក៏ដោយកុហកក៏ដូចជាការលើកទឹកចិត្តគាត់អានេះខ្ញុំនិយាយអញ្ចឹងណាហើយដែលបងប្អូនខ្លះគាត់ចង់ទៅរកគ្រូបាទដូចគ្នាបងប្អូនត្រូវមើលលើ3ទង្វើរបស់គ្រូហ្នឹងបាទបើសិនជាបងប្អូនចូលទៅដល់ឲ្យគាត់ជួយទូទាយឲ្យសិនឲ្យគាត់ទូទាយឲ្យសិនទៅតែបើសិនចូលទៅដល់គេថាអូយើងត្រូវធ្វើស្អីធ្វើស្អីបច្ចាណាសិនយើងមុននឹងធ្វើនេះយើងបច្ចាណាសិនថាអូតើគាត់និយាយនឹងត្រឹមត្រូវអត់តួអង្គនឹងបរិសុទ្ធអត់អញគួរតែធ្វើអត់យើងសិក្សាធ្វើប្រវត្តិសិនយើងមិនមែនចេះតែធ្វើធ្វើទេបាទដូច្នេះលោកតាមានប៉ុណ្្នឹងទេហើយ សង្ឃឹមថាពុកម៉ែបងប្អូនស្ដាប់យល់ហើយបើចែកចែកវធខ្លះមានអ្វីដែលចង់និយាយអាចសួរបាននៅក្នុងការ live នេះផ្ទាល់ណាអញ្ចឹងណាបាទអរគុណច្រើនបាទឥឡូវមើល comment ពី3ទៀតសិនបាទលោកតាអាយុ19យកកូនឆ្នាំណាល្អលោកតាអាយុ19បូកទៅ20គុតចៅបាទអញ្ចឹងចៅឆ្នាំហ្នឹងរៀងព្រួយបន្តិចណាបាទព្រួយកង្វល់នៅក្នុងចិត្តបន្តិចបាទរឿងកូនចៅក្នុងអាយុដែលបូកទៅឃើញ19នេះកុំអា20ក៏កុំអាយកចាំ21ណាអញ្ចឹងណាបាទលោកតាមមីសេះមិនដែរមមី1990ល្អចៅបាទល្អមែនទែនឆ្នាំនេះហេងមែនទែនបែឆ្នាំក្រោយជាន់ឆ្នាំហាមពាក់ខ្មៅណាចឹងណាបាទវើនធីនជំរាបសួរលោកតាឆ្លូវ53ខែ5ហេងអត់មហាហេងខែ5នេះគឺខែហេងខ្លាំងរបស់ឆ្នាំឆ្លូវរការោងណាបាទហេងខ្លាំងមែនទែនបាទទៅទៀតកឹមលីនដាជំរាបសួរលោកតាលើកដៃថ្វាយព្រះម៉ាក់សៃអូន6868សាធុជំរាបសួរលោកតាអរគុណច្រើនម៉ាក់រីដាលោកតាច43មមី35ថ្ងៃណាមានលុយធ្វើផ្ទះ2026ចៅជាភាពតកែលោកតា1966ឆ្នាំហ្នឹង59ឬក៏6 6ហើយចៅចៅ6ហើយអញ្ចឹងចៅកុំភ្លេចដោះលុកចេញផងព្រោះចៅត្រូវមានពិធីភ្ជាប់ពាក្យឬពិធីការកូនអីណាអញ្ចឹងចៅដោះលុកចេញផងណាចៅជាភាពតកែchat ចូល page ណារិនអុកបាទលោកតាវក5 45មិនដែរលោកតាវក45ឆ្នាំនេះជើងលេខបោះចៅនេះគេហៅថាឆុងហាក់បើហេងហេងមែនតែនបើឆុងឆុងណាស់ដែររឿងចាស់ដែលមានចពាក់ចពិនអីមួយដោះស្រាយអស់ទៅអញ្ចឹងណាហើយអាសាទៅវត្តចែកទៀនធ្វើបុណ្យអានោះចៅនឹងឆ្លងផុតរឿងអាក្រក់ចេញទាំងអស់ហើយចៅ2026ល្អណាស់អញ្ចឹងណាបាទកឹមលីនដាឆ្លូវ41ពេលណាលៀបធំលោកតាបាទលីនដាឆ្លូវ41លៀបធំចាប់ពីខែ5ហ្នឹងហើយបាទទៅលើមុខរបរការងាររបស់ចៅបើចៅអ្នករកស៊ីលក់ដីចៅនឹងលក់ដីបានបើសិនជាចៅអ្នករកស៊ីលក់កាហ្វេយើងបានចំណូលធម្មតាពីការលក់កាហ្វេរបស់យើងហ្នឹងមានន័យថាបើសិនជាចៅអ្នករកស៊ីធំលៀបធំក៏វាមកទៅតាមមុខរបរយើងណាចឹងណាបើឆ្លូវមែនគឺហេងមែនទែនលោកយាយបាទរមីលោកយាយម៉ៅយប់មិញទូចាំទូរស័ព្ទតាដល់ម៉ោង1ឲ្យហ៊ានទេចៅអើយសុំទោសតាវារវល់មែនទែននិយាយទូរស័ព្ទរហូតចៅតានិយាយក្រៅប្រទេសចៅតាអញ្ចឹងមិនតាបានតាក់ទងទៅចៅជាស្រ័យបាទភាព6868អរគុណបាទអឺស័កសេរីតាន់ណាណាជម្រាបសួរលោកតាលើកដៃថ្វាយព្រះបាទច័ន្ទណាយង Hello លោកតាអូអរគុណចៅសម្លាញ់សុខសប្បាយបាទថ្ងៃនេះបានចូលមើល How are you លោកតា I'm good អរគុណចៅសុខសប្បាយចៅតាណាបាទច័ន្ទណាយងបាទម៉ាក់មេងសែជម្រាបសួរលោកតាអរគុណហេងអេង68 68លោកតាលុយចូល8ទិសសាធុចៅសួរអ៊ីងអ៊ីងជម្រាបសួរលោកតាលើកដៃថ្វាយព្រះបាទហិនម៉ៃអឺលីនដាឆ្លូវ41បាទខែ5នេះល្អចឹងណាបាទជម្រាបសួរលោកតាចៅច័ន្ទថុលឈិនទាយរិស័យជាមួយលោកតាម្សិលមិញតែលោកតាចៅចង់ដឹងថាតើហាងកាត់ដេរចៅមានគេចងអំពើទេលោកតាអឺចាំតាតាក់តងចៅចៅជួយ chat មក page ណាម៉ូលីកាជម្រាបសួរលោកតាលើកដៃថ្វាយព្រះចៅវណ្ណរីសុកមានសួរតាលើកដៃថ្វាយព្រះចៅបាទរ៉ានីលោកតាថោះ51វេទនាម្លេះថោះ51នៅក្នុងខែ4ខែ5នេះខែដែលចៅមិនសូវល្អដែរចឹងចៅដូរ profile កុំពាក់ខ្មៅរោពណ៌ផ្កាឈូកពាក់ហើយចៅបើជឿតាចៅទៅភ្នំឧដុង្គបាទទៅកន្លែងភ្នំឧដុង្គទៅចកេះភ្នំឧដុង្គនោះហ្មងឃើញតាដបងដែកឯនៅនឹងបាទទៅទៅមន់ស្ងោមួយប្រហុកដុតមកកញ្ចប់មកឡាប់យេមកកំប៉ុងទៅក្រូចមកកំប៉ុងធូប5ទៅសៃទៅសុំពោយាយពីលោកតាឲ្យឡើងភ្នំទៅអាយុ51នេះឡើងភ្នំឲ្យបានម្ដងទៅដើម្បីឲ្យហេងមកវិញថាមត្រូវមកវិញលក់ដីលក់ធ្លីបានអ្វីដែលចៅពងលក់នឹងលក់បានណាចឹងណាបាទទៅទៀតបាទអឺម៉ាក់រីសាក់បាទជម្រាបសួរលោកគ្រូជម្រាបសួរបាទម៉ាក់រ៉នជម្រាបសួរលោកតាខានឃើញលោកតាឡាយយូរហើយបាទលោកតារវល់ចៅឈឺឥឡូវជាអីបាទសុភត្រាយាយត្រូវណាស់អឺលោកតាចូលចិត្តពាក្យលោកតានិយាយសុំអឺសុំស្អាតលោកប៉ាបានទេបាទសុំស្អាតលោកតាបានទេអត់តន់យល់ចៅសុខាបេះដូងអរគុណព្រះនាងម្ចាស់លោកតាចៅស្រឡាញ់អឺឡាយលោកតាថ្ងៃនេះពណ៌ធម្មជាតិស្រែមស្រស់អរគុណច្រើនចៅបាទហ្នឹងពណ៌ពណ៌ហ្នឹងពណ៌ស៊ីនហើយចៅកាមេរ៉ានេះកាមេរ៉ាស៊ីនតែម្ដង បាទត្រូវថ្នាំទៅមានន័យមុខឡើងលើបលូងដែរតាចៅបាទតាស្រឡាញ់ពណ៌ខ្លួនឯងអញ្ចឹងចៅស្រឡាញ់ពណ៌ប៉ុណ្ណឹងឪពុកតាខ្មៅក្រឹបហ្មងតែខ្មៅអលូងគេហៅសបល់ជ្វាណាកាលពីតាអត់នៅប្រទេសតិចតារៀងសគំជាងហ្នឹងប៉ុន្តែស្អាតដែរតាហេដល់ម៉ោងគេហៅថា GGA ចុចចដៅយន្តណាចៅចាំចាំគេសរសើរយូរពេកអញ្ចឹងទៅសើខ្លួនឯងម្ដងបាទហើយអញ្ចឹងថ្ងៃហ្នឹងថ្ងៃសុក្រវិញអញ្ចឹងអញ្ចឹងយើងអត់មានទៅពណ៌គ្រឿងអលង្ការពណ៌ខៀវអញ្ចឹងយើងពាក់អាវពណ៌ខៀវទៅប៉ុន្តែឃើញថាខ្លួនឯងថ្ងៃនេះដូចជាមានរាសីបាទហើយមិនសិនមិនចាំតំណឹងដៃគូបាត់ឆឹងតែថ្ងៃនេះគ្រាន់គេឲ្យតំណឹងមករៀងសុបាយចិត្តវិញបាទអញ្ចឹងរាសីវាឡើងចៅអរគុណច្រើនចៅសម្លាញ់បាទអរគុណអឺទៅទៀតបាទ អឺម៉ាក់រិសាខ្ញុំជួបហើយលោកតាបាទជួបហើយចៅហ៎បាទម៉ាចិន្តាស្រឡាញ់គ្រប់លោកតាអរគុណណាស់ចៅសម្លាញ់ស៊ីណាលោកតាដបងដែកក្នុងខ្លួនចៅស្មុកស្មាញម្លេះច43បាក់ណាស់ទៅរកលោកស្រួយទឹកចេញណាចាណាបាទទៅវត្តទលេបទីណាទៅឲ្យលោកស្រួយទឹកចេញបាទឆ្លៀតចាណាបាទឲ្យកុំសួរតាឲ្យយកទៅទុកចោលហើយចៅនៅបញ្ហាស្មុគស្មាញរហូតតាំងនិយាយទៅខមមិនតាំងឆ្នាំស្គាល់មកឃើញតែប្រមាថរហូតចៅស៊ីណាបាទ រោង48បាទរោងណា48រោងមើលរោងចូល50ហើយណាឆុងអាយុគុតតែងខ្លួននៅស្អាតឆ្នាំ2025ហ្នឹងអ្នកដែលបូកទៅឃើញអាយុខ្លួនឯង5គុត30គុតណា10គុត20គុត30គុត40គុត50គុត60គុត70គុតបាទឲ្យតគុតហ្នឹងណាអាជំងឺហ្នឹងវាបុកមកណាបាទទី1ជំងឺហ្នឹងហ្មងទី2និយាយស្ដីឲ្យប្រុងប្រយ័ត្នមែនទេជាពិសេសដៃគូរកស៊ីធ្វើការជាមួយឬក៏ភរិយាស្វាមីប្រយ័ត្នគេចាប់កំហុសយើងអាយើងគត់ឆ្នាំហ្នឹងអត់បានទេណាឲ្យតែងខ្លួនស្អាតនិយាយអីល្អល្អបាទជីយន្តហោះដើរលេងបាទឲ្យបានជីយន្តហោះឬក៏ចុះជីឆ្លងទឹកឆ្លងសមុទ្រអីតិចទៅឲ្យវាហេងណាចឹងណាបាទម្សាញ់37មានមនុស្សប្រុសមិនដែរលោកតាម្សាញ់37មានមនុស្សប្រុសស្រឡាញ់ស្រឡាញ់ពិតបាទយើងឆុងតលុយកាក់ឯងគឺឆ្នាំហ្នឹងរលុយអត់បានទេតែបើគូគឺគេស្រឡាញ់យើងពិតហ្មងចឹងណាតែអត់តន់ឲ្យការនៅក្នុង37ហ្នឹងទេបាទចាំឲ្យយើងលោតចូលដល់38ចាំការអរគុណបាទអឺលោកតាខ្ញុំខ្លានឹងខ្លា38ខ្លាអត់មាន38ទេចឹងណាខ្លាគត់ឆ្នាំគឺ40គត់កុំភ្លេចដោះលុកផងចៃដឹងអត់អឺឆ្នាំជូត42ឆ្លូវ41ខាល40គត់បាទថោះ39ណាថោះ39ហើយកុំលេងសើចបាទថោះ39បាទរោង38ម្សាញ់37មមី36មមេ35បាទដល់ពេលវកវក34ដល់ពេលរការកា33អញ្ចឹងបានរកា33ទាំងឆុងណាស់បាទដល់ពេលចច32កុលកុល31អញ្ចឹងកុលហ្នឹងក៏ឆុងខ្លាំងទៀតបាទកុលដែលកើតឆ្នាំ1995ឆ្នាំនេះកុំធ្វើពិធីអីសោះកុំឆ្លងសមុទ្រកុំតលេងទឹកខ្លាចមានគ្រោះកើតឡើងព្រោះ30 31នេះវាចំលេខមឈូសនៅក្នុងក្បួនហុងស៊ុយអ៊ីអឺសានសឺបាទអា4ហ្នឹងគឺគេហៅថាលេខមឈូសចឹងបាននៅក្នុងក្នុងក្បួនហុងស៊ុយអ្នកខ្លះគេថាលេខ13សុយតែលេខ13ខ្លះវាហេងទៅលើខែបាទបើសិនតែយើងលេខ13បាទយើងចំលេខ4មែនប៉ុន្តែខែរបស់យើងខែហេងបាទខែ5អញ្ចឹងវាចំ9គ្រាប់ដែរចឹងអីក៏ដោយវាទៅតាមតំបន់តការជឿរបស់យើងដែរទេណាចៅសម្លាញ់ណាបាទអីថ្ងៃនេះចង់ប្រឈរជង្គង់ នេះប្រឈរចឹងតិចណាបាទចឹងចង់ជំរាបទៅកាន់ចៅចៅទីស្រឡាញ់ទាំងអស់គ្នាថាអីក៏ដោយដែលបូកទៅឃើញគុតបាទអាហ្នឹងអត់សូវល្អទេហើយចាស់យើងបុរាណចេះនិយាយថាអឺកុំសូវខ្វល់អីរឿងឆ្នាំខែបាទធ្វើម៉េចឲ្យតែក្មេងវាស្រឡាញ់គ្នាទៅបាទតែបើយើងរស់នៅគឺយើងមិនមែនរស់នៅមួយគ្នាមួយឆ្នាំណាយើងរស់នៅមួយគ្នារាប់ឆ្នាំណាអ្នកខ្លះឆ្នាំបុកទៅល្អមែនណាប៉ុន្តែថ្ងៃគាត់កើតខែគាត់កើតនេះជាសត្រូវនឹងគ្នាអញ្ចឹងពេលដែលគាត់រៀបចូលមង្គលកិច្ចទៅចៅឃើញហ៎អាដបងស្រឡាញ់គ្នាដល់ពេលរៀបការហើយណាយគ្នាទៅណាយគ្នាទៅហើយមានរឿងអាស្រូវកើតឡើងទៀតបាទរ៉ូស៊ីអត់អាចធំមុខធំមាត់ទេខ្លះរ៉ូស៊ីធំមុខធំមាត់ប៉ុន្តែបែកឆ្វេងតែមានផ្សេងអីចឹងទៅអាហ្នឹងវារឿងពិតណាចឹងណាដែលវាកើតឡើងនៅក្នុងថតភាពសង្គមរបស់យើងរាល់ថ្ងៃហ្នឹងហើយអ្នកខ្លះគេថាមកពីចិត្តទេមិនមែនមកពីឆ្នាំទេអត់ទេចៅអត់បានរៀនដល់ចំណុចហ្នឹងចៅអត់ដឹងទេឆ្នាំខែប្តីប្រពន្ធនេះសំខាន់ណាស់ចឹងមកខ្ញុំប្រាប់ថាចៅស្រឡាញ់គ្នាចង់បានគេជាគូអនាគតចង់រកស៊ីមានមិនថាចៅឆ្នាំហាក់ឬឆ្នាំឆុងឯងសួរតាទៅសួរទៅតាប្រាប់បើសិនតែឆ្នាំឆុងមែនគេមានពិធីកែចៅឃើញអត់ហើយតាមដានពេកតាផងតាផុសរាល់ខែណាខែនេះពណ៌អីបាទគេងទិសណាល្អដាំផ្កាអីល្អដាំតាមហ្នឹងទៅបាទនេះដូចចាប់ពីខែ5នេះចាប់ពីខែ5នេះទៅដាំផ្កាម៉ោង10ទៅនឹងបើចៅជឿចាប់ពីខែ5នៅទេវតានៅក្នុងឆ្នាំម្សាញ់នេះលម្អដោយគ្រឿងបាទអញ្ចឹងផ្កាម៉ោង10ហើយបើអ្នកអាយុគុតបាទ30គុត40គុត50គុត60គុត70គុតហ្នឹងតែងខ្លួនស្អាតមកមានគ្រឿងអលង្ការទិញពាក់លម្អខ្លួនស្អាតមកព្រោះធ្វើម៉េចពាក់យកហេងនៅក្នុងអាយុយើងកំពុងអាគុតបើយើងគត់ឆ្នាំនេះយើងអត់លំអខ្លួនទេអមនុស្សមកចិត្តយើងទាញជំងឺយើងឲ្យឈឺទាញអារម្មណ៍ឲ្យយើងមួម៉ៅទាញឲ្យយើងធ្វើអីអត់ចេញទេតែបើសិនតែយើងនៅក្នុងអាយុគត់ឆ្នាំមែនតែយើងពាក់គ្រឿងអលង្ការយើងដូចដេញអតិកអាក្រក់នឹងចេញចឹងហើយបើចៅមានអារម្មណ៍ថាអូយខ្ញុំដូចជាសយខ្ញុំ stress ណាស់ហើយខ្ញុំប្រមាថទៅរកវត្តដោយសាររត់ខ្ញុំនៅនឹងឆ្ងាយឬក៏ផ្ទះដែលខ្ញុំនៅនឹងឆ្ងាយពីវត្តប្រមាថទៅអ្នកនៅស្រុកគេណាមិនអ្នកស្រុកខ្មែរស្រុកខ្មែរទៅវត្តលោកស្រួយទឹកទៅយើងដាក់អំបិលមកចឹបមកក្រូចពោធិ៍សាត់ក្រូចពោធិ៍ប៉ាត់សាត់សំទោក្រូចឆ្មាក៏បានក្រូចសោចក៏បានហាន់វាមក7ផ្លែលឹកក្រូចសោចហ្នឹងដាក់ចូលក្ដុង លាយទឹកក្តៅអ៊ុនៗត្រាំជើងមកត្រាំកជើងបើតាមូតហ្មងតាងូតហ្មងងូតវាចឹងទៅឲ្យវាលាងសយចឹងណាបាទព្រោះយើងនៅរត់ឆ្ងាយងាយណាទៅរកវត្តចៅបើនេះជីសិត14ម៉ោងហ្មងដល់ផ្សារហ៎តម្រាំដល់ផ្សារហូបអីហើយជីមកផ្ទះវិញយប់ម៉ាត់ចឹងគាត់ថាមិនស្រួលទេបាទអញ្ចឹងយើងរកមើលម៉ាត់ណាឬក៏ shop ណានៅចិត្តចិត្តហ្នឹងទៅរកមើលផ្សារគេហ្នឹងទិញក្រូចឆ្មាមកសកួរដាក់ក្នុងផ្ទះទៅ2 3គីឡូទៅទុកលាងសយអ្នកផ្ទះខ្លួនយើងបើយើងមានអារម្មណ៍ថាយើងស្មុគស្មាញណាចឹងណាអរគុណច្រើនបានតទៅទៀតអឺយប់ហ្នឹងជួបលោកតាបានអត់លោកតាមកពីនឹកលោកតាពេកទេដឹងបានគេមិនលក់ដាក់សរោមឃើញអីចៅឯងនឹកតាពេកហ្នឹងណានឹកតាហ្នឹងហើយយើងខានជួបគ្នាយូរផ្លូវក្នុងមកពីមុនប្រាសាទចៅអីហើយប្រាសាទតានៅចិត្តគ្នា បាទដើម្បីលោកយាយម៉ៅពុកម៉ែបងប្អូនណាចង់ឲ្យគាត់ទូទាយឲ្យបានគាត់មើលប្រកែណាបងប្អូនបងប្អូនឆាតទៅរកគាត់ផងនោះបារមីស្នងបារមីលោកយាយម៉ៅពុកម៉ែបងប្អូនចៅពធណាដែលនៅស្រុកខ្មែរចង់ឲ្យលោកមើលពីជោគជាតារិស័យឲ្យតាក់ទងទៅលោកបានណាបាទអូនលីនស្រុកក្រឡាញ់ជម្រាបសួរលោកតាខ្ញុំ39ឆ្នាំថោះមើលឲ្យខ្ញុំផងថោះ39ហ្នឹងកំពុងតែស្មុកស្មាញអត់មានលុយសោះចៅមើលមើលនៅក្នុងផ្ទះយើងសភាវាចានបាក់កែវបែកមាត់អីប្រមូលចោលអស់រៀបចំចក្រានបាយឲ្យស្អាតចៅត្រូវរៀបចំចក្រានបាយបន្ទប់គេងបន្ទប់ទឹកចៅឲ្យស្អាតទើបមានសេរីសួស្តីមានលៀបមកវិញបើរាល់ថ្ងៃនេះទៅណានិយាយមួយគេគេអត់ស្ដាប់យើងណាបាទឲ្យឆុងមកណាចៅឆុងឆុងអត់លុយហ្នឹងហ្មងតែឆុងសុខភាពអត់មានទេបាទឆុងអត់លុយនូណែតជម្រាបសួរលោកតាអរគុណបាទយ៉ារីសេងបាទបេដងអរគុណម៉ាក់មេងសែលោកតាខ្ញុំឆ្នាំហ្នឹងមិនក៏យ៉ាប់ម៉េះកូនចេះតែឈឺរហូតចៅអឺចៅខាកគ្រួសារវកអឺគាត់ចង់និយាយថាខ្ញុំខាលប្តីវកឯងវកនឹងខាលឆុងគ្នាចាណាប៉ុន្តែបើយើងឆុងក៏ដោយយើងមានពិធីកែឆុងតើគ្រួសារចៅកាត់ចិនអត់បើកាត់ចិនចៅត្រូវរៀបកុងម៉ាបាទព្រោះអីចិនគេត្រូវរៀបកុងម៉ាធំមែនតើបាទហើយបើសិនជាខ្សែយើងកូនមិនមែនកូនច្បងទេយើងបាច់រៀបធំទេរៀបត្រឹមតែមុខ6.8បានហើយហើយប្រើកំប៉ុង3ត្រូវមានកំប៉ុងអ្នកតាអត្តជាតិនឹងមួយអាហ្នឹងបើយើងតំណាំងណាតែបើសិនជាយើងខ្មែរយើងត្រូវរៀបជំនាញផ្ទះក្នុងប្រភូមិរបស់យើងខ្មែរចែកឲ្យដាច់ចឹងណាបាទខ្មែរប្រកាន់ស្ដាំចិនប្រកាន់ឆ្វេងចាំសំដីតាទុកហើយបើគេនិយាយថាអូគាត់និយាយចេះថាអត់ទេអាចភ្នាល់ជាមួយលោកតាបានបងប្អូនឃើញមួយឆ្នាំទេមួយឆ្នាំតាឡើងភ្នំប្រហែលកន្លែងបាទនៅប្រទេសចិនផងតៃវ៉ាន់ផងម៉ាឡេស៊ីផងបាទសិតតែទៅរកគ្រូណាចឹងណាហើយមិនមែនសុកសុកយើងទៅរៀនបានទេតើមានខ្សែទៀតណាចឹងមិនតាប្រាប់ចៅថាបើយើងដឹងថាយើងកាត់តំណាំងកាត់ចិនយើងរៀបតាមចិនខ្លះខ្មែរខ្លះតែបើយើងដឹងថាយើងខ្មែរកុំធ្វើតាមចិនដូចអ្នកណាគេនោះគេចូលមកខមមិនស្ដីឲ្យខ្ញុំខ្ញុំអត់ខឹងគាត់ទេប្រហែលជាគាត់អាឡេស៊ីបាទឬក៏គាត់នឹងយល់តាមអ្វីដែលគាត់យល់គាត់អត់ដឹងខ្ញុំធ្លាប់ផុសប្រាប់ពុកម៉ែបងប្អូនណាថាយើងមានចេតិយខ្មោចគឺដុតខ្មែរយើងចេតិយហ្នឹងគេអត់យកអាកដាស់7000ហ្នឹងយកទៅបិទនៅលើចេតិយទេតែបើយើងមានម៉ុងយើងបិទចោះបងប្អូនដឹងអត់អាការបិទកដាស់ហ្នឹងទីបងប្អូនអត់ដឹងណាបាទគេបិទហ្នឹងគេបិទចំណាំសាច់ញាតិដូនតារបស់គេហើយបងប្អូនត្រូវដឹងថាមុននឹងគេរៀបចំមុងគឺគេត្រូវរកដីចាក់ហើយនឹងប្រក់បាទដើម្បីឲ្យមួយឆ្នាំរស់ស៊ីទៅគឺគេឡើងពូនដូចភ្នំអញ្ចឹងអីអ្នកខ្លះទៀតខ្ញុំប្រាប់ថាទៅសែនភ្នោត្រូវដាក់ប៉ានលង្គោកុំដាក់របស់ក្រហមត្រូវមានរបស់សពីព្រោះអីយើងទៅបុណ្យហ្នឹងគឺយើងទៅបុណ្យខ្មោចយើងទៅគោរពភ្នោខ្មោចហើយដល់ពេលគាត់ទៅទិញនំដុតយកទៅដាក់សែនខ្ញុំថាចៅធ្វើអញ្ចឹងខុសហើយកុំសែនប្រយ័ត្នមានរឿងមានណាកំពុងសែនបងប្អូនឆ្លោះគ្នាបណ្ដោយឆ្លោះគ្នាអសូររឿងអីទៅគឺរឿងតិចតួចសោះរឿងហៅកម្មករមកប្រក់ភ្នោប្រក់អីហ្នឹងចឹងបើយើងសែនសែនឲ្យត្រូវវាច្រើនយើងសែនភ្នោគេប្រើរបស់សហើយបើនំគេប្រើនំចំហុយគេមិនដែលប្រើនំដុតទេបើយើងសែនក្នុងផ្ទះសែនចេតីចេតីធម្មតាมันមានដបូបាទឬក៏យើងសែននៅកន្លែងជំនាញផ្ទះសែនក្នុងផ្ទះមិនមែនសែនក្រៅផ្ទះប្រើនំដុតចុះនំពងទាដុតហ្នឹង OK ចាំអាហ្នឹងចាំដល់គៀកថ្ងៃចាំលោកតាសង្ខេបឲ្យឥឡូវនិយាយតែប៉ុណ្្នឹងទៅតែបើសិនយើងនឹងដឹងថាខ្លួនយើងណាខ្ញុំជូតប្រពន្ធម៉មីអាហ្នឹងឆុងហើយអូខ្ញុំឆ្លូវប្តីម៉ម៉ែអាហ្នឹងឆុងហើយអូខ្ញុំខ្លាប្តីវកអាហ្នឹងឆុងហើយអូខ្ញុំរងប្តីចអាហ្នឹងឆុងហើយអូខ្ញុំម្សាញ់ប្រពន្ធកុលអាហ្នឹងឆុងហើយត្រូវដឹងថាឆ្នាំ6ឆុង6ចៅរាប់ណាជូតឆុងម៉ម៉ែអ sorry ជូតឆុងម៉មីរាប់ណាជូតឆ្លូវខាលថោះរោងម្សាញ់ម៉មីឃើញដកជូតមួយចេញឃើញ6អត់អាហ្នឹងគេហៅឆុងសាលកោឥឡូវតាបរៀនមួយទៀតណាជូតឆុងម៉មីកត់ទុកជូតឆ្លូវខាលថោះរោងម្សាញ់ម៉មីឃើញដកជូតចេញហ៎ឃើញ6ឆុង អូឆ្លូវមិនបានឆុងមួយម៉ែឆ្លូវខាលថោះរោងម្សាញ់មីម៉ែដកមួយទៅឃើញ6ឆុងអត់ចឹងជូតឆុងមួយមីឆ្លូវឆុងមួយម៉ែខាលឆុងវកថោះឆុងរកាបាទរោងឆុងចម្សាញ់ឆុងកុលចាំតែប៉ុណ្្នឹងហើយហើយបើយើងថាអូខ្ញុំស្រឡាញ់គ្នាប៉ះចំប្តីពុនឆុងគ្នាមានពិធីកែហ៎មានគេមានពិធីកែយើងខ្មែររៀបដូចតានិយាយតណែមិញចឹងយើងខ្មែរត្រូវរៀបជំនាញផ្ទះនិងប្រភូមិខាងក្រៅផ្ទះបើផ្ទះយើងទូចកុំរៀបប្រភូមិគិតរឿងជំនាញផ្ទះតែបើសិនជាយើងចិនយើងត្រូវរៀបកុងម៉ាហើយបើសិនជាយើងមិនមែនកូនបងទេកុំប្រើកំប៉ុង5បើយើងកូនប្អូនទេយើងប្រើកំប៉ុង3បាទហើយធម្មតាកំប៉ុងអ្នកតាត្រូវមានតិចព្រោះគាត់អ្នកទទួលដឹងឮរឿងអីទាំងអស់ហើយកំប៉ុងបោះម្ដាយឪពុកឬក៏អ្នកអត់មានគេហៅថាឪពុកម្ដាយអត់នៅណាកុំប្រើកំប៉ុងជើងធូបមានតិចអីសោះពួកគាត់ស្លាប់ហើយកុំឲ្យគាត់ដឹងឮអីច្រើនពេកអញ្ចឹងត្រូវមានកំប៉ុងជើងធូបអ្នកតាថែអាសាកំប៉ុងជើងធូបដូនតាយើងម្ដាយឪពុកយើងអញ្ចឹងទៅបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងព្រោះខ្មែរប្រកាន់ស្ដាំចិនប្រកាន់ឆ្វេងអញ្ចឹងបងប្អូនចាំកន្លែងហ្នឹងណាបងប្អូនណាបាទអរគុណតោះទៅទៀតអឺទៅដល់ណាបាទអីមើលបាទនូណែតលោកតាថោះហ្នឹងមិនដែរបាទថោះ39ហ្នឹងគឺគាត់ឆុងខែឆុងហ្នឹងឆុងពាក្យសម្ដីមុននិយាយការងារតូចធំមួយគេហ្នឹងប្រយ័ត្នតិចហើយបើឈិនតែចាញ់នៅផ្ទះជួលក៏ដោយបន្ទប់ទឹកត្រូវតែស្អាត clean ដាក់ក្រូចឆ្មាអីឲ្យច្រើនមកបាទឬក៏ដាក់ក្រូចសើចយកក្លិនក្អូបមកតុបតែងឲ្យស្អាតបន្ទប់គេងចក្រានបាយកន្លែងធ្វើម្ហូបត្រូវតែផ្លឹងអាហ្នឹងมันមានស្រីសួស្ដីមានហេងបាទអឺពនាងម្ចាស់ពណ៌ត្រូវប៉ាន់ អរគុណច្រើនចាក់សម្លាញ់អរគុណធំធំបាទម៉ាក់រនជម្រាបសួរលោកតារោង38មានគូទេទេលោកតាបើមានជួបពេលណាបាទរោង38បាទរោងនេះបើមានគូគូយកខែ8បានល្អចឹងណាខុសពីខែ8នេះគូមកសិតតែអត់ល្អទេបាទរកា44ឆុងអាយុ44បន្តិចចៅប៉ុន្តែល្អជើងលេខចៅឆ្នាំនេះរកលុយបានបាទគ្រួសាររុងរឿងជំរាបសួរលោកតាចៅសម័យសិតណាឃើញលោកតាជាសះស្បើយសាធុមានជ័យចៅសម្លាញ់គ្រួសាររុងរឿងអរគុណចៅបារមីយាយម៉ែលោកតាបងស្រីខ្ញុំវងដល់លុកហើយត្រូវប្រឡែងត្រីអត់ប្រឡែងអឺមិនបាច់ទេដល់លុកហើយមិនបាច់ប្រឡែងត្រីទេចៅបាទអឺអាយ៉ាមីលីនែចៅសម្លាញ់អើយសូមជម្រាបគោរពជម្រាបសួរលោកតាខ្ញុំបាទមិចកន្ធុលឆ្នាំខាល64ឆ្នាំធ្លាប់ឲ្យលោកតាមើលខ្ញុំបានរាប់អានប្អូនប្រុសម្នាក់ឆ្នាំមួយម៉ែអាយុ34ឆ្នាំគាត់សុំខ្ញុំធ្វើបងប្អូនប្រុសបង្កើតពីព្រោះបងបង្កើតរបស់គាត់ស្លាប់មកហើយនៅសល់តែឪពុកម្ដាយប្រពន្ធនិងកូនចៅកូនកូនបន្ទាប់មករាប់អានរបស់ពូខ្ញុំបានល្អណាស់ទៅតែជាងកន្លះឆ្នាំនេះមានការអន់ចិត្តគ្នាតើទៅតែនៅដើមខែ5នេះមានតាក់ទងគ្នាឡើងវិញតាមប្រព័ន្ធ Facebook តែពុំទាន់បានជួបគ្នាទេលោកតាបានមើលឲ្យខ្ញុំថាក្នុងខែ3យ៉ាងយូរដើមខែ4ខ្ញុំបានជួបមិត្តចិត្តមួយថ្លៃមួយមិនថាប្រុសឬស្រីឡើយតែការជួបគ្នាវិញនេះរវាងពួកខ្ញុំទាំងពីរនាក់ដោយបានជម្រាបជូនខាងលោកតាក៏លើមានយោបល់ដូចយ៉ាងម្ដេចដែរបាទអឺសម្រាប់ចៅអាយុ64ឆ្នាំបាទចៅឆ្នាំខ្លាហើយដល់គាត់មួយម៉ែមួយម៉ែអាយុ34អឺបែកហើយជួបវិញវាត្រូវលេខត្រូវជួបហើយប៉ុន្តែជួបម្ដងនេះចៅត្រូវប្រយ័ត្នប្រយែងផ្លូវចិត្តឲ្យមែនតែនព្រោះការជួបជុំនេះត្រូវការពឹងពាក់បាទមានន័យថាមួយម៉ែ34ហ្នឹងគាត់កំពុងតែចង់ពឹងពាក់ចៅអីមួយបាទអញ្ចឹងធំឲ្យអត់បានទេតិចតួចជាមនោចេតនាចៅចៅឲ្យចោះណាចឹងណាបាទហើយបើស្រឡាញ់តាអត់ទាន់ថា100%ទេបាទអត់ទាន់ថា100%ទេអញ្ចឹងបើមានហេតុភេទយ៉ាងណាផ្លាស់ប្ដូរយ៉ាងណាសូមចៅត្រូវស្រឡាញ់ខ្លួនឯងឲ្យបានច្រើនហើយបើចៅមិនចង់ឲ្យមានកម្មអឺពៀវរាទេបើសិនជាមើលទៅការតំណតំណរបស់យើងមិនសូវមានភាពស្និទ្ធស្នាលមិនមានសេចក្តីទុកចិត្តឲ្យចប់ដោយសន្តិភាពបាទពីព្រោះលេខរបស់ចៅនៅមានអ្នកដែលគេមកជួយចៅមួយទៀតមកជួបចៅមួយទៀតមកជាគូល្អមិនថាស្រីនឹងប្រុសណាចឹងណាអរគុណបាទម៉ាក់មីងសែលោកតាមើលឲ្យចៅផងមើលថាម៉េចចៅម៉ាក់ស្រីអូន68 68អរគុណម៉ាក់សវណ្ណពេជ្រណាចុះយាយឆ្នាំថោះនឹងឆ្លូវមិនដែរឆ្លូវធាតដីថោះធាតឈើឆ្នាំពីរហ្នឹងឆុងសំដីគ្នាណាបាទហើយចៅរាប់មើលទៅគឺ3ណាឆ្លូវខាលថោះឃើញ3ហ៎បាទប្រចាំគ្នាបើធ្វើអីក៏ដោយប្រចាំគ្នាហើយបើថារកលុយបានអូព្យាគ្នាណាណែអញខំរកលុយបានប៉ុណ្ណេះឯងរកប៉ុណ្ណោះបើប្តីប្រពន្ធវិញទាស់សំដីគ្នាហើយអឺបានសម្បត្តិកូនណាចឹងណាបាទប៉ុន្តែភាគច្រើនដូចជាមិនបានគង់វងរហូតទេចឹងចៅត្រូវប្រយ័ត្នប្រយែងមែនទេណាចឹងណាបាទម៉ាក់សវណ្ណពេជ្របាទច័ន្ទនីសេងជម្រាបសួរលោកតាលើកដៃថ្វាយព្រះចៅសុខសប្បាយបាទអរគុណច្រើនចឹងណាបាទមុំសំណាងលោកតាប្តីរោង38ប្រពន្ធថោ20ជាងអត់ដែលត្រូវគ្នាទេប្រពន្ធរត់ចោលរហូតទៅជួបគ្នាវិញកុំអនុញ្ញាតឲ្យគេរត់ចោលយើងច្រើនដង ជួនកាលយើងគេនៅអត់បានយើងឆេវឆាវពេក ជួនកាលយើងស្រឡាញ់គេពេកជាបដ ாய் អីគេរត់ហើយមនុស្សតាប្រាប់មិនថាប្តីប្រពន្ធមិនថាសង្សារនៅមួយយើងសុកសុកបែកឆ្ងាយពីយើងរត់ទៅលិចរត់ទៅកើតគេសិតតែមានអាងចៅត្រូវចាំហើយបើសិនតែចៅអ្នកអន្សំសក្តីល្អហៅមកនិយាយគ្នាហ្មងថានេះឥឡូវអូនឯងហ្នឹងរត់ចោលបងរហូតណាបងទទួលយកអត់បានទេឥឡូវលើកនេះលើកចុងក្រោយណាហើយបើមានលើកក្រោយទៀតអូនរត់ចោលទៀតបងអត់ទទួលយកវិញទេពួកយើងត្រូវចប់គ្នាដោយសន្តិភាពទៅបាទអូនរកអនាគតអូនបងរកអនាគតបងនេះជាខសន្យាមួយដែលធ្វើទៅឲ្យគេនឹងមានការគោរពយើងចៅត្រូវចាំថាមនុស្សដែលរត់ចេញពីយើងទៅសិតតែមានអាងទាំងអស់ចៅត្រូវចាំតើតមានអាងថាអូអញទៅនឹងបែរជួបស្នេហាថ្មីល្អអូអញទៅនឹងម៉ែអញជួយហ៎អូអញទៅនឹងដឹងឲ្យគាត់តាមត្រអញហ៎មនុស្សតើតមានអាងបានចេញពីយើងហើយជាពិសេសមនុស្សស្រីណាចៅបើថាចេញពីយើងហើយមិនថាស្រីថាប្រុសហ៎បាទកុំឲ្យនិយាយតែថាថាស្រីគេថាយើងនឹងកាន់ជើងមនុស្សប្រុសមិនថាស្រីមិនថាប្រុសហើយតែខឹងងងឲ្យយើងចេញហើយចូលចេញហើយចូលអត់ល្អទេមនុស្សនឹងបាទព្រោះអីទៅខាងក្រៅគេលៀងខួរក្បាលមកវិញគឺនាំបញ្ហាហើយបាទអញ្ចឹងទេជីវិតស្នេហាជីវិតប្តីប្រពន្ធត្រូវពិភាក្សាគ្នាតែបើសិនជាអ្នកឯងចេះតែខឹងឲ្យទៅឲ្យខ្ញុំទ្រឬក៏អ្នកឯងមានហេតុផលអ្នកឯងទៅអញ្ចេះទៅអញ្ចោះអានឹងសិតតែលេះទាំងអស់គឺសិតតែគេមានអាងហើយជឿតែទៅចៅសម្លាញ់តាបាទអរគុណទៅទៀតចាណាទៅទៀតហ្នឹងហើយដល់ណាហើយចៅអើយបាទសីពៀនសត្យាអរគុណលោកតាលើកដៃថ្វាយព្រះចៅសម្លាញ់បាទមួយសាញ់បាទមួយសាញ់ជន់ឆ្នាំចៅតែល្អសុំមកមានសួរតែលើកដៃថ្វាយព្រះចៅមហាសេដ្ឋីអើយចៅសម្លាញ់ជូនពោចៅឲ្យធ្លាក់លុយរាប់លានមកចៅសម្លាញ់ណាយ៉ាយ៉ាជម្រាបសួរលោកតាលើកដៃថ្វាយព្រះមីមីលោកតាខ្ញុំមួយសាញ់មួយសាញ់ជន់ឆ្នាំចៅដោះលុកផងកៅសុផលបាទលោកតាខ្ញុំនឹកតាណាស់បាត់លោកតាយូរហើយបាទតាទៅតែនឹងជាចៅសម្លាញ់ណាហើយបន្តិចទៀតនេះទៅលោកតាត្រូវទទួលរូបថ្មីបាទមិនថាបោះបង់តាដបងដែកទេណាតាដបងដែកបងឯងអាសនៈគាត់ធំណាស់នៅឈូកម៉ា3ចៅចៅថ្ងៃសិលអីទៅឲ្យធូបបានតែគ្រាន់តែដូរឈ្មោះណាចាណាគ្រាន់តែដូរឈ្មោះពីព្រោះអីផ្លូវក្នុងគេផ្លាស់ប្ដូរណាចឹងណាគេរៀបយើងនិយាយម៉ាត់ទេតែគេរៀបឲ្យចៅជឿជឿទៅចៅមិនជឿស្ដាប់ចោលទៅមិនគ្រាន់តែបន្តិចទៀតទៅប្រហែលជាមិនហៅលោកតែបែរដូរមកពនាងអីណាណីទៀតអូយវិលមុខចៅសម្លាញ់អើយបាទមើលថាក់ធ្វើពនាងម្ដងមើលចៅបាទពនាងគេជេរមិនក៏នៅតែមិនអាក្រក់ស្ដាប់ហ្នឹងមែនទេអូម៉ែនៅលើគេខឹងយើងខ្លាញ់គេហៅកុំនិយាយអីចៅព្រោះមានចៅបន្តឈ្មោះពនាងដែរបាទប៉ុន្តែអានេះតាគ្រាន់តែដឹងត្រួសត្រាសតាមសិស្សច្បងលោកទេមកប្រាប់អញ្ចឹងណាហើយក៏បានជួបសម្ដេចប្រគូអញ្ចឹងទេយើងថ្លឹងថ្លែងមើលថាបើសិនជាអ្វីដែលយើងជួបនេះវាហាក់ជាអភិនិហាវាជារឿងពិតមួយដែរយើងជឿហើយក៏សុកយើងជឿទៅអញ្ចឹងណាបាទអរគុណច្រើនឥឡូវទៅទៀតហើយបាទទៅដល់ណាចេះបាទអូនហ្សាលោកតាឆ្នាំវោ21ខា28ហើយវោឲ្យខានេះឆុងគ្នាណាស់ឆុងពាក្យសម្ដីចឹងណាបាទហើយបើនៅមួយគ្នានឹងអត់សូវសល់លុយទេព្រោះលេខឆុងបាទវិធីកែឆុងបានតើតែយើងនឹងពេលរៀបមង្គលការហ្នឹងត្រូវដូរថ្ងៃការថ្ងៃការឲ្យត្រូវបាទហើយនឹងរៀបជើងធូបបាទកុងម៉ាឲ្យត្រូវចៅសម្លាញ់ណាបើយើងខ្មែររៀបភូមិលោកតាអត់តន់បានដឹងដំណឹងទេតែរឿងដីកំពុងតែតនឹងត្រូវចិត្តត្រូវឲ្យលោកតាសាធុមានជ័យចៅសម្លាញ់បាទលៀបមកហើយពីព្រោះអីចៅហ្នឹងពេលដែលតារៀបចំឲ្យចៅហើយបាទតាអត់និយាយថាម៉េចទេចៅបន្តិចទៀតល្មាញល្បីណាស់ហើយនគរសម្រាប់លោកយាយម៉ៅហ្នឹងគឺគេរៀបអាស្រមធំណាស់បាទហើយអាស្រមមានសម្រាប់សបកនឹងផ្សេងអាស្រមសម្រាប់អឺផ្លូវបារមីនឹងផ្សេងតាឃើញថាចៅបន្តិចទៀតល្អណាស់ហើយអ្វីដែលចៅរំពឹងចង់បានហ្នឹងគឺមកដល់ហើយគេហៅថាផ្ការីកជីកទុំណាខ្មុំពេញលំអងអ្នកផងរលឹកអញ្ចឹងអារឿងហ្នឹងវាត្រូវមកហើយបាទវាត្រូវល្អហើយក្នុងខែ5ខែ6ណាចៅណាបាទលោកយាយម៉ៅបាទនូណែតជម្រាបសួរលោកតាខ្ញុំសុំសួរមួយបើដាក់ធាតអ្នកស្លាប់ក្នុងផ្ទះតើប៉ះពាល់អីដល់អ្នកក្នុងផ្ទះអត់អត់មានប៉ះពាល់ទេណាចៅឃើញគេទៅធ្វើចាដីធ្វើអីអ្នកខ្លះគ្មានឆ្អឹងម៉ែឪមួយដុំផងហ្នឹងយើងបែកអាពតហ្នឹងស្លាប់ចោលគ្នាអស់នឹងបានដីណាផងអ្នកខ្លះហ្នឹងបានទៅពូនដីនៅសងដូចអ្នកកំពង់ចាមគេទៅយកដីនៅកំពង់ចាមមួយដុំទៅអ្នកបាត់ដំបងយកដីបាត់ដំបងមួយដុំយកមកធ្វើមុងធ្វើចាដីហ្នឹងមកពីគេគ្នាហ្នឹងណាបើអត់មានឆ្អឹងម្ដាយឪពុកហើយបើឆ្អឹងធាតម្ដាយឪពុកដាក់នៅក្នុងផ្ទះបើបងប្អូនយើងអត់នៅក្នុងផ្ទះច្រើនមានតែប្តីប្រពន្ធឬក៏បងប្អូនរក្សាទៅអត់អីទេចាំចៅឯងបន់ទៅបន់ដូនតាកងម៉ាទៅហើយឲ្យនៅសុខសប្បាយប្រាប់ជំនាញផ្ទះដែរឥឡូវជំនាញផ្ទះខ្ញុំសូមដាក់ធាតម្ដាយឬធាតឪពុកចឹងទៅឬធាតកងធាតយាយសូមឲ្យកូនចៅសុខសប្បាយរកស៊ីមានបានទៅកូនចៅរកដីណាបានធ្វើចាដីឲ្យគាត់ឬក៏ធ្វើមុងឲ្យគាត់ចៅអញ្ចឹងធ្វើមុងទៅចៅឯងខ្មែរធ្វើចាដីទៅបាទអត់មានតោះខុសអីទេអ្នកខ្លះងាប់ហើយសិតតែប្រាប់ថាអឺដាក់ ជើងធូបម្ដាយឪពុកយាយនៅក្នុងផ្ទះអត់ល្អដាក់ធាតក្នុងផ្ទះអត់ល្អខ្លះទៀតថាពយួរហូថតអ្នករស់នឹងចិត្តអ្នកស្លាប់អត់ល្អអត់ទេអត់មានប៉ះពាល់អាទាំងអស់នឹងទាំងអស់បាទអ្វីដែលប៉ះពាល់គឺធាតប្រចាំឆ្នាំណាបើយើងសិក្សាឲ្យមែនតើណាឧទាហរណ៍ថាឆ្នាំហ្នឹងឆ្នាំម្សាញ់អញ្ចឹងប៉ះពាល់ទៅលើទិសណាឆ្នាំម្សាញ់បាទទិសហេងឆ្នាំនេះក៏ទិសខាងលិចបាទទិសឆុងក៏ទិសខាងលិចឆ្នាំហ្នឹងបាទវាមានឆុងហាក់និងមានហេងដែរវាមិនមែនឆុងទាំងអស់ទេវាទៅតាមថ្ងៃតាមខែហើយម្សាញ់ឆុងមួយអីដឹងហើយឆ្នាំម្សាញ់ឆុងកុលហើយកុលនោះមានកុលហេងកុលហេងនិងកុលឆុងអាកុលឆុងខ្លាំងហ្នឹងកុលកើត95ហើយកុលកើត71អាយុ54ហ្នឹងគេអត់ឲ្យធ្វើថ្មិញទេធ្វើផ្ទះក៏អត់បានទៀតបាទហើយបើកុលកើត95ហ្នឹងអត់ឲ្យការអត់ឲ្យទៅលេងទឹកសមុទ្រអត់ឲ្យឆ្លងអឺយប់ឆ្លងយប់មានន័យថាម៉ោង12យប់អត់ឲ្យចេញក្រៅឬក៏ម៉ោង12ថ្ងៃត្រង់អត់ឲ្យចេញក្រៅបានបន្ទោទេវាមានប៉ះពៀអីមួយបាទអីចេះចេះច្បាស់ហ្នឹងបាននិយាយមិនចេះចេះសម័យសម័យមួយថ្ងៃនិយាយចេះមួយថ្ងៃនិយាយចុះអត់ទេបាទ10ឆ្នាំក្រោយចៅសួរក៏នៅតែធម្មតាបាទដឹងអីប្រាប់នឹងចាណាបាទដឹងពិតបានចែកម្លែងអរគុណឥឡូវទៅទៀតហើយបាទទៅសួរកឹមឈួនបាទជំរាបសួរលោកតាលើកដៃថ្វាយព្រះបាទនូណែតអរគុណលោកតាអរគុណរិទ្ធី6868អរគុណធីធី6868អឺម៉ាក់មីងសៀលោកតាចៅកាត់ខ្មែរទេគ្រួសារចៅកាត់ចិនសែនរាល់ឆ្នាំអាហ្នឹងយើងការទៅយើងស្រីហ៎យើងការប្តីទៅកូនយើងកើតមកមិនប្រើតកោប្តីអញ្ចឹងយើងស្លាប់ទៅក៏នៅជាខ្មោចនឹងគ្រួសារប្តីអញ្ចឹងត្រូវតែរៀបខ្មែរផងចិនផងណាចឹងណាបាទរៀបខ្មែរផងចិនផងអញ្ចឹងចៃត្រូវរៀបទីយូអៀនហ្នឹងឲ្យត្រឹមត្រូវទៅជំនាញផ្ទះយើងហ្នឹងហើយកុងម៉ាយើងហ្នឹងណាចឹងណាបាទព្រោះចៅឆ្នាំឆុងអីមិនលឺសូប្រាប់តែប្តីខ្លាហើយនឹងវកឯងបាទអឺហ្នឹងហើយអឺ Sunflower Family នឹកលោកតាណាស់ពីចៅចៅឈប់រត់អរគុណណាស់ចៅសម្លាញ់ជូនពរសំណាងល្អជោគជ័យចាណាច43ល្អមឈុំចៅសវណ្ណាបាទអឺយ៉ាយ៉ាអរគុណច្រើនបាទផុនផូផុនសូផាតបាទអរគុណគ្រួសាររុងរឿង68 68សូមឲ្យកូនចៅលក់ដីដាច់ផងជូនពរចៅជោគជ័យធីធីលោកតាខ្ញុំកើតឆ្នាំ78ឆ្នាំអីតា78ហ្នឹងឆ្នាំមមីបាទមមីជើងលេខឆ្នាំនេះសុខភាពអត់សូវល្អប្រយ័ត្នប្រយែងសុខភាពបន្តិចហើយប្រយ័ត្នបំផុតគឺជើងណាចឹងណាបាទដើរអីប្រយ័ត្នប្រយែងប្រើបើជើងប៉ាត់តាចៅប្រើបើជើងប៉ាត់តាដែលមានក្រែបល្អយើងដើរទៅជួយរក្សាទម្ងន់ជើងបាទអើយចៅចៅដែលគាត់ធ្ងន់ខ្លួនហើយយើងប្រើបើជើងកែងអាជើងយើងនោះអត់មានកម្លាំងទេចៅហើយឆ្នាំនេះញ៉ាំអីញ៉ាំអីប្រយ័ត្នប្រយែងបន្តិចណាចំណីអាហារអ្នកឆ្នាំមមីណាឆ្នាំក្រោយឆុងដែរតែឆុងហាក់បាទអឺអត់បានជួបលោកតាមួយថ្ងៃនឹកណាស់ពេលបានឃើញលោកតា live មានអារម្មណ៍ថាសប្បាយចិត្តតែដៃចៅដាក់សរោមនៅ live លោកតា live ចប់ជួបចៅបន្តិចបានអត់បានចៅតាថាមិនគឺចឹងឯងចាំតា live ចប់សិនចៅចន្ទាសាធុអរគុណយ៉ាយ៉ាសាធុអរគុណអឺម៉ាក់គុណឈិនបាទលោកយាយម៉មែនឹងវកម៉មែធាតមាវកធាតដៃម៉មែនឹងវកយៈប្រុសហើយនឹងទេវតាស្រីបាទសម្បត្តិនៃម៉ឺនបើធ្វើការល្អជាងរស់ស៊ីបើរស់ស៊ីរៀងជពាក់គេបន្តិចហើយបើមានកូនកូនច្បងស្រីល្អបើកូនប្រុសកូនបងច្បងប្រុសកូនប្រុសថ្ងៃក្រោយទៅឆ្ងាយមិនមែនថាមិនល្អទេប៉ុន្តែគ្រាន់ថាគាត់ទៅឆ្ងាយគាត់អត់នៅចិត្តយើងណាបាទអឺម៉ាក់សេអូនលោកតាកូនចៅរោងម៉មែមានកូនម្សាញ់ល្អទេតាមហាល្អចៅមានធៀបភ្លើងធៀបមាសណាចឹងណាអឺកឹមសឿនលោកយាយឆ្នាំរកានឹងរកាឆ្នាំណាដែរលោកយាយអត់អត់យល់ចៅដឹងនិយាយថាម៉េចចៅថាលោកយាយឆ្នាំរកានិងឆ្នាំរកាដែរលោកយាយមិនតែអត់តន់យល់មើលចៅសេអសឲ្យច្បាស់មើលស៊ូយ៉ាងហ្វូនសបជំរាបសួរលោកតាលើកដៃថ្វាយព្រះចៅអរគុណអូនស៊ីណា68 68អរគុណបាទធារីខីបាទជំរាបសួរលោកតាលើកដៃថ្វាយព្រះគុជនាលោកតាចៅវកប៉ែ92វក92អាយុ34ផុតឆុងហើយបាទឆ្នាំទៅមានរឿងប្រឹងផ្ដល់កើតនៅសេចក្តីមួម៉ងរស់ស៊ីបងខាតអស់លុយពីផ្ទះឆ្នាំថ្មី2025ចាប់ពីខែ6ទៅឆ្នាំវកនឹងហេងហើយមានទូនាទីមានការងារបាទបើពងចង់ទិញរបស់បានណាចឹងណាអឺសីលៈឆ្នាំម្សាញ់និងម្សាញ់យកគូសំអឺបានអត់លោកតាម្សាញ់ម្សាញ់យកបានអញ្ចឹងណាបាទចិនណាលោកតានិយាយត្រូវណាស់អរគុណច្រើនចៅវ៉ានាងអងហួង68 68អរគុណសេកមុំ68 68អរគុណសៀវយីយីងឆ្នាំកុលនឹងឆ្លូវចង់ចង់លើករបស់ដាច់អត់លោកតាចង់លើករបស់របស់របស់អីតើចៅបច្ចៈបាទ68 68កុចនាអរគុណចាលោកតាខ្ញុំខ្លាប្តីក៏ខ្លាខ្ញុំរកលុយមិនសល់ពិបាកណាស់ខ្លានឹងខ្លាចឹងណាចៅដៃលឺពាក្យចាស់ថាភ្នំមួយមិនអាចមានខ្លាពីរហីចៅកុំទុកបាយកកចឹងណាបាទបើមានបាយកកយកចែកឲ្យព្រៀបផងន័យថាកុំហូបខ្ជះខ្ជាយព្រោះឆ្នាំពីរហ្នឹងអាយៈពីរនៅចិត្តគ្នាហ្នឹងអាហ្នឹងចាយដល់ដេកលក់ បើថាមានប្រមាណលក់ប្រហើយបដ ாய் និយាយមែនដូចនិយាយលេងនោះនិយាយមែនបាទចៃដែរលឺអត់ខ្លាខ្លាគេថាភ្នំមួយមិនអាចមានខ្លាពីរអញ្ចឹងណាបាទបើមានបាយកកយកបាយកកហ្នឹងចែកអឺអឺចាបចែកអីហ្នឹងមានន័យថាកុំជុតទម្លាប់ចាយធំបាទរបស់សល់ចេះទុកចេះដាក់យកមកហូបវិញមកហើយបើអត់ហូបទេយកតែចែកព្រៀបវាបានប៉ុនន័យហ្នឹងគឺន័យធៀបណារៀនឲ្យយល់ហើយអញ្ចឹងហើយបើយើងខ្លាខ្លាទេលុយយើងរកអត់សូវសល់ទេតែបើពិធីកែឆុងបានទៅទិញកាបូបណាបាទទិញកាបូបមួយមកយកពណ៌បៃតងបាទស្បែកជើងមកគូយកពណ៌បៃតងអាហ្នឹងយើងមនុស្សស្រីណាហ្នឹងហើយហើយបើប្តីយើងទេយើងទិញខ្សែក្រវ៉ាត់បាទខ្លាហ្នឹងគឺត្រូវជាមួយអីមួយកុលតែចឹងណាបាទអញ្ចឹងយើងទិញខ្សែក្រវ៉ាត់ឲ្យគាត់ហ្នឹងយកពណ៌ឈាមជ្រូកបាទដើម្បីឲ្យគាត់ពាក់មកក៏ហេងហើយពីអ្នកចៅបើសិនកុំសូវឆ្លោះគ្នាអាហ្នឹងល្អបើថាតែតែជឿហ្មងឆ្នាំពីហ្នឹងនៅចិត្តគ្នាគឺឆ្លោះតែគ្នាទេបាទហើយលុយអត់សល់ដោយសារចាយចាយធំបើអត់ចាយអត់សល់លោតែចាយមួយថ្ងៃហ្នឹងចាយអស់ក៏មានបាទអាហ្នឹងយើងតមឡើងហ្នឹងអឺអូនស៊ីណាលូតាកូនចៅសុំសុខសប្បាយមានលៀបជួបសំណាងល្អពេញមួយជីវិតអរគុណចៅបាទដើម្បីយាយម៉ៅអរគុណលូតាសូមញែងខែ5ឆាប់បានលៀបឆាប់បានលូតាបាទសាធុដឹងតែបាន100%ចៅពៅមាសជំរាបសួរលោកតាដីភូមិចៅបែរមុខទៅទិសខាងជើងចង់សែនសំណែនដល់ប្រម៉ែធូនីតើមានអ្វីខ្លះលោកតាជួយប្រាប់ផងសែនប្រម៉ែធូនីចៅឯងនៅទិសខាងជើងចេះស្រួលទេព្រោះទិសជើងនេះគឺគេសែនផ្លែឈើអញ្ចឹងចៅចៅសែនផ្លែអាលឹកមកគូមកដូងខ្ចីមកគូមកមកក្រូចមកថាសមកមានមកក្តាប់មកមកផ្លែសេរីយើងហ្នឹង7ផ្លែបាទធូប5តសៃបាទហើយទៅដោះគោឆៅមកកំប៉ុងផ្កា7ពណ៌បាទសែនអស់ធូបកាលណាហើយយកដោះគោឆៅហ្នឹងជ្រុយទៅលើបធូនេះហ្នឹងទៅបាទដើម្បីឲ្យចៅសុំសុកសុំចម្រើនសុំលក់ដូរដាច់ឬក៏សុំសាងសង់អីបានណាចឹងណារោងនឹងលកាមហាល្អចៅបាទណានស៊ីមឿនជំរាបពលឹកលោកតាសំណប់បាទលើដៃថ្វាយព្រះចៅសំណប់ចិត្តអរគុណច្រើនណានស៊ីមឿនចៅសម្លាញ់អរគុណបាទគុជណាលោកតាវោក92មិនដែរវោក92ផុតឆុងហើយតេងសូភាលោកតាខ្ញុំថោ26ឲ្យតែរកលុយបានឬទិញមាសមកពាក់ដឹងតែរបស់នឹងទៅវិញហើយអត់គង់វងនឹងខ្ញុំទេតួរស័យអត់ត្រូវនឹងមាសមែនលោកតាឬមិនទាន់អាចកាន់របស់ធំបានឆ្នាំថធាតឈើអត់មានពាក់មាសទេបាទអ្នកណាក៏ដោយឲ្យតែធាតឈើពាក់មាសអត់បានទេហើយនឹងអ្នកដែលធាតដីអូទៅលើឆ្នាំអីខ្លះបាទឆ្នាំធាតឈើគឺថោះហើយនឹងខ្លាថោះពងមនុស្សស្រីជីសន្សៃធាតឈើខ្លាយៈស្រីជីខ្លាបាទខាលយៈស្រីជីខ្លាបាទពងធាតឈើពាក់មាសអត់បានទេពាក់ពេជ្រទៅបាទពាក់ពេជ្រពាក់ផ្លាទីនអីបានពាក់មាសអត់បានទេអញ្ចឹងជ្រុះបាត់លេងទឹកទៅអស់លីងបាទហើយបើឆ្នាំធាតដីមានឆ្នាំអីខ្លះមានមមែ sorry មានចហើយនឹងឆ្លូវបាទអញ្ចឹងឆ្លូវពងមនុស្សប្រុសធាតដីមកចពងយៈស្រីធាតដីហើយឆ្នាំហ្នឹងពាក់មាសអត់បានទេតែពាក់មានរឿងក្តៅក្រហាយក្នុងខ្លួនបាទពាក់ត្បូងបានពាក់ត្បូងពាក់ពេជ្រពាក់ស្នាយបាទពាក់ផ្លាទីនបានណាចឹងណាអញ្ចឹងអ្នកដែលមានធាតឈើនិងធាតដីហ្នឹងពាក់អត់បានទេហើយបើអាចពាក់ហ្កិចហ្មងទិញហ្កិចពាក់ឬកេញគុជខ្យងពាក់ទៅភាអញ្ចឹងណាបាទគុជខ្យងទិញពាក់ទៅអាហ្នឹងល្អសម្រាប់អ្នកដែលគាត់មានធាតឈើហើយនិងធាតដីបាទហើយអាគុជខ្យងនេះវាអត់មានរើសឆ្នាំទេឆ្នាំណាក៏ពាក់បានដែរព្រោះរបស់នៅក្នុងសមុទ្រណាចឹងណាអរគុណបាទទៅទៀតហើយបាទម៉ាក់ស្រីអូនអរគុណតាបាទអរគុណចៅលីនដាឆ្លូវ41 1ម៉ែ47គូអត់គូកម្មចៅម៉ាក់ស្រីពេជ្ររកានឹងមមីតារកាមីឆុងគ្នាចៅរោងរកាល្អបាទស្រីណាលោកតាឆ្លូវវោកលក់ដាច់ឆ្លូវនឹងវោកសម្បត្តិទូកបណ្ដែតទឹកបាទយេត្រូវគ្នាទេបាទមួយប៉ាក់អ៊ូតាំងមួយប៉ាក់អឺមីទិញសភៅសំលុយមកណាមួយថ្ងៃញាត់20000មួយខែសល់ប្រហែល60,000ហើយមួយថ្ងៃញាត់40000មួយខែសល់1លាន200,000បាទតើតែអន្សំបើអន្សំអត់បានទេណាចាណាមានប្រហែលចែកអស់វោកឲ្យឆ្លើយនៅចិត្តគ្នាអឺទៅដល់ណាបាត់ហើយចៅអើយបាទម៉ាក់ចាក់យ៉ាងលោកតាច18កើតថ្ងៃច័ន្ទទី18ខែ1ឆ្នាំថ្ងៃក្រោយយ៉ាងម៉េចដែរច18កើតថ្ងៃទី18ខែ1ទៀតបាទឆ្នាំចស្បែកហនុមានឆ្អឹងកដុលបើជាមនុស្សស្រីសំណាងបើមនុស្សប្រុសរៀងរឹងបន្តិចណាចាណាអនាគតទៅមុខល្អមធ្យមកឹមសូម៉ាលីឆ្នាំមមីធ្វើយ៉ាងណាកាត់ឆុងលោកតាឆាតចូលពេកម៉ាក់រ៉ូនជម្រាបសួរលោកតារោង38ផុតឆុងនៅផុតហើយចៅពៅមាសអរគុណលោកតាខ្លាំងខ្លាំងចៅចាំលោកតាមកស្រុកខ្មែរចៅនឹងទៅជួបលោកតានៅភ្នំពេញជុកវ៉ា3អរគុណចៅសម្លាញ់គុជណាលោកតាបនព្រះភូមិឲ្យលក់ដាច់បើចៅថ្វាយមន់មួយមិនដែរលោកតាប៉ុន្តែឥឡូវលក់អត់ទាន់ដាច់ទេបាទចាំលក់ដាច់ចាំថ្វាយសរឿនទឹកលោកតារោង25 ស្រីដល់គូពិតអង្ការអរគុណលោកតារោង25ស្រីដល់គូខែ9ខែ9ហ្នឹងមិនខែល្អខែហនុមានមកណាបើឥឡូវបានតែតំណឹងក៏មកអត់គិតគូហើយណាមួយសម័យខ្លួនហ្នឹងចិត្តអត់នឹងណូទៀតម្ដងស្រឡាញ់ស៊ិនស៊ីសមុទ្រម្ដងស្រឡាញ់លីឡុងឡុងជេណាបើស្រីណាបើមនុស្សប្រុសល្អអត់អីទេអឺដល់ណាហើយច័ន្ទណាយងលោកតាថោះតែអត់ពាក់អញ្ជៀនមាសសុបិនអាក្រក់ហើយពេលខ្លះបិទភ្នែកគេងចេះតែដូចមានអីមកចិត្តបាទចៅឯងហ្នឹងមានអ្នកនៅក្បែរទឹកសមុទ្រប្រៃហ្នឹងគេមានធ្វើអីប៉ះពាល់ចៅហើយបាទអញ្ចឹងចៅយកអំបិលមកក្តាប់អង្គមកក្តាប់បាទដាក់នៅលើក្បាលទំនេរចៅទៅហើយបកខ្ទឹមសយើង5មើមបកខ្ទឹមសអាខ្ទឹមកពឹសហ្នឹងនៅជប៉ុនមានទេបកឲ្យញាត់ទៅក្នុងអង្គអំបិលហ្នឹងទៅដាក់លើក្បាលដំណេកបើមានមាត់ប្អួចដាក់ក្បែរមាត់ប្អួចអាហ្នឹងអតិកោមិនល្អឬអ្នកណាធ្វើអីប៉ះពាចៅវាបកទៅម្ចាស់ដើមវិញបាទចៅហ្នឹងមានគេចំណែនណាចៅណាបាទមានគេចំណែនហើយគេហ្នឹងរកគ្រូនៅក្បែរសមុទ្រក្បែរទឹកប្រៃនោះធ្វើអីដាក់ចៅបាទអាហ្នឹងបើចៅនេះតាមចៅឃើញអីណាចៅណាអឺបារមីលោកយាយម៉ៅលោកតាមិត្តភ័ក្តិរបស់ចៅថ្ងៃមុនដែលពាក់ខោអាវក្រហមនឹង chat ទៅលោកតាតាម Telegram លោកតាជួយបើក chat គាត់ផងគាត់ chat ទៅហើយអរគុណចៅតាឡាយចប់តា chat ទៅឆ្លូវ41កុល43មិនដែរលោកតាឆ្លូវនឹងកុលបាទឆ្លូវនឹងកុលលេខមធ្យមចឹងណាបើប្តីប្រពន្ធល្អចឹងណាបើប្តីប្រពន្ធល្អបាទជូតនឹងឆ្លូវល្អណាស់ពីព្រោះជូតធាតទឹកឆ្លូវធាតដីអាហ្នឹងសម្បត្តិមន្ត្រីណាចឹងណាបាទសម្បត្តិប្តីប្រពន្ធនេះមានសម្បត្តិអ្នកលក់ត្រីសម្បត្តិអឺមដំរីបាទសម្បត្តិគ្រូបង្រៀនសម្បត្តិអិនតិព្រំសម្បត្តិច្រើនណាស់បាទប្តីប្រពន្ធហ្នឹងសម្បត្តិច្រើនណាស់ហើយគេមានថ្ងៃកែរបស់គេចឹងណាចាលោកតាអរគុណអរគុណចៅច័ន្ទណាយងបាទអរគុណធំធំOK លោកតាដូច live យូរឯងចៅឲ្យស្ដាយ view ទៀតណាបាទចង់បិទប៉ុន្តែឥឡូវត្រូវមានជំនួបមួយបាទសិស្សច្បងលោកតាហើយអញ្ចឹងតាជួបសិស្សច្បងមួយផ្លែសិនហើយបន្តមកទៀតក៏ទៅជួបស្នងបាទលោកតាឆ្លូវនឹងវងលក់ដីដាច់លក់ដីដាច់បាទចង់ឲ្យតាជួយចង់ឲ្យតាជួយ chat មកអ្នកចង់លក់ដីដាច់ស្មៃស្មៃជំរាបសួរលោកតាលើកដៃថ្វាយព្រះសម្រាប់ចៅចៅដែលចង់ទូទាយស្លឹកបៀណាចឹងណាលោកតាបើកមើលវិញនៅក្នុងអឺថ្ងៃនេះថ្ងៃថ្ងៃនេះសុកសៅអាទិត្យវិញណាចឹងណាបាទអ្នកចង់មើលស្លឹកបៀសម្រាប់ឆ្នាំថ្មីណាបាទអាចអញ្ជើញ chat ចូល page booking បាទកក់សិនណាចឹងណាបាទអ្នកចង់មើលស្លឹកបៀអាច chat មក page បានអ្នកចង់ដោះលុកក៏អាច chat មក page បានណាចឹងណាជម្រាបសួរលោកតាបាទរកានឹងជូតល្អទេតារកានឹងជូតឆុងគ្នាបាទរកាឆុងជូតមកមន់នឹងវាខ្លាចទឹកមន់នឹងវាធៀបដែកដែកត្រូវទឹកវាឆេះឆុងលុយកាក់បាទឆុងពាក្យសម្ដីបាទឆុងហ្មងចៃវាចិនគេថាឆុងប៉ុន្តែវាមានហាក់និងឆុងដែរទៅលើថ្ងៃខែឆ្នាំកណើតណាចឹងណាបាទច្រឡំអូនទៅចិត្តទៀតហើយបាទមើលសិនលោកតាសុំសួរមួយទៀតកូនចៅឆ្នាំនឹងប្រឡងថ្នាក់ទី12ជាប់អត់លោកតាកូនកើតថ្ងៃទី17ខែ7 2007ជាប់ចៅប្រឡងជាប់តែឲ្យខំរៀនផងណាបាទថ្ងៃល្អបានខែល្អរោង14កើតខែ6ម៉ោង6ឬស្អីមិនដែរលោកតាតែអាយុ14ឆ្នាំមកតន់មើលឯងចៅបាទអាយុតិចពេក18ឡើងទៅបានតាមមើលណាចឹងណាOK ឥឡូវ free សំណួរ5នាក់ទៀតណាឆ្លើយសំណួរ5នាក់ទៀតហើយបិទហើយតោះអញ្ចឹងចៅចៅមានអីសួរបុកសួរឥឡូវមកបាទសួរមកមានអីសួរសួរមកចឹងណាបាទគួយយូរនឹងស្ពឹកជើងទៀតណាអើយគេថាមិនប្រកែមិនតស៊ូតាំងជើងមួយឥឡូវជើង3ហើយមកចៅចៅមានអីសួរទៀតសួរមកចៅសម្លាញ់ណាបាទហើយកុំភ្លេចណាស្ដាច់ទិសធំរបស់យើងមាន4ជូតឆ្លូវរកាគេងទៅទិសខាងលិចខាលមមីចគេងទៅទិសត្បូងថោះមមេកុលទេងគេងទៅទិសខាងកើតជូតរោងវកគេងទៅទិសខាងជើងបាទអញ្ចឹងម្ដងទៀតណោះជូតរោងវកស្ដាច់ទិសខាងជើងគេងទៅទិសខាងជើងក៏បានណាចាណាបាទកម្រាលពូប្រើពណ៌ទឹកសមុទ្រក៏បានផ្កាឈូកក៏បានមាសក៏បានពណ៌ប្រចាំជីវិតហើយកន្លែងគេងណាបាទឆ្លូវមួយសាញ់រកាពណ៌ប្រចាំជីវិតនោះគឺពណ៌ស៊ីលៀបបាទបៃតងបែកមាសចឹងកម្រាលពូកវាំងននអីប្រើទឹកសមុទ្រក៏បានមាសក៏បានពណ៌ក្លឹមខ្នោក៏បានចឹងណាបាទអូអីទៀតថោះមួយមេកុលបាទស្ដាច់ទិសខាងកើតគេងទៅទិសខាងកើតពណ៌ប្រចាំជីវិតហ្នឹងគឺពណ៌ផ្លាទីនពណ៌ផ្កាឈូកខ្ចីបាទពណ៌ទឹកសមុទ្រខ្ចីហ្នឹងត្រូវហើយបាទអូទៅទៀតបាទដូចអស់ហ៎អឺខាលមមីចបាទស្ដាច់ទិសខាងត្បូងបាទពណ៌ក្រហមហ្នឹងគឺហើយនឹងពណ៌ដីឥដ្ឋបាទពណ៌នេះគឺពណ៌នាំសំណាងប្រចាំជីវិតសម្រាប់គេងទៅទិសខាងត្បូងហើយនឹងរៀបចំបាទកម្រាលពូកមុងភួយអីហ្នឹងបាទប្រើពណ៌ហ្នឹងទៅ អឺម៉ាក់ហាណា68 68លោកតាចៅរកា81តែចៅអាចមានវាសនាសុំបំណុលគេរួចអត់រួចចៅជឿតាថាឲ្យតែចៅដាក់ចិត្តថារួចគឺរួចហើយរាល់ថ្ងៃផ្ទះចៅបែរមុខទៅទិសខាងណាម៉ាក់ហាណាបាទហើយមនុស្សក្នុងផ្ទះហ្នឹងទៀតត្រូវបុកលេខអ្នកក្នុងផ្ទះហ្នឹងទៀតហើយត្រូវរៀបមិនអីមិនណាបាទហើយឥឡូវហ្នឹងបើបបាជួបតាទេចែកបកខ្ទឹមសណាបកខ្ទឹមសហ្នឹង7គ្រាប់មកបាទមានអំបិលមានអង្គណាប៉ុន្តែយកខ្ទឹមហ្នឹងទៅដាំនៅលើហ្នឹងដាក់នៅកន្លែងជំនាញផ្ទះឬមាត់ផ្លូវយើងចេញចូលមកទៅដើម្បីកាត់អតិកោអាក្រក់ចេញដោយសារចៅប្រាប់តាថាក្នុងផ្ទះចៅមានឆ្នាំឆុងហ៎បាទខ្លានឹងរោងល្អអត់តាមឈុំចៅស្មាយស្មាយបាទវាស្ដាច់សัตว์ធំដូចគ្នាអញ្ចឹងទេបើសិនជាអឺខ្លានឹងប្រពន្ធល្អតែបើខ្លានឹងរោងទេរៀងកងគ្នាបន្តិចណាចឹងណាអីបើខ្លានឹងរោងបើប្រពន្ធនឹងរោងទេរៀងកងគ្នាបន្តិចជម្រាបសួរលោកតាម៉មែអាយុ34មួយសាញ់46រកស៊ីលុយកាក់យ៉ាងម៉េចដែរលោកតារកបានប៉ុន្តែមិនសូវជាកាក់កបបាទលេខចៅទាំងពីរនេះបើបើកកន្លែងលក់កាហ្វេល្អចៅបាទលក់កាហ្វេទៅលក់កាហ្វេដាក់កូនចៅដាក់អីមកតកកឈូសក៏បានកាហ្វេក៏បានជ័យជៀនក៏បានដែរលក់អាគ្រឿងញ៉ាំលុយនេះរកស៊ីក្តៅកាហាយចៅអឺកូនចៅប្រឡង12ជាប់អត់លោកតា37 2008ជាប់ចៅលេងអេងជំរាបសួរលោកតាចៅជូន55លក់អីមិនដាច់ទេលោកតាត្រូវធ្វើម៉េចចៅ55ដាក់យន់កូនក្រក់ឲ្យកាត់ដោះលុកចេញអាយចុកជើងចៅដោះលុកចេញចៅសម្លាញ់បាទចៅដឹងហេតុអីអត់ដោយសារតែចៅនឹងឆុងណាបាទអាយុ55ណាបាទ33 44 55 66 77 88បាទ99អីសិតតែឆុងហើយណាចៅណាបាទជើងណាអើយគុជណាលោកតាចថ្ងៃ4ខែ1 2007ប្រឡងបាក់ដប់ជាប់អត់តាជាប់ចនឹងជាប់ចៅខាងកើតបាទទិសខាងកើតទិសល្អឆ្នាំនេះតែអត់សូវអីទេប៉ុន្តែចៅសែនដូងអត់បានទេណាបាទបើទិសខាងកើតចៅដាក់ដូងអត់បានទេចៅសម្លាញ់បាទតោះ OK អរគុណច្រើនចៅចៅបាទអូយស្ដាយ view ណា view ច្រើនស្ដាយណាស់ចៅអើយមើល1 2 3បាទបាន3ហើយប្រុសខាលស្រីរោងអាចរកស៊ីអីល្អលោកតាខ្លាធាតដីអឺខ្លាធាតឈើរោងធាតមាសបាទចែងធ្វើការសិនចែងបាទបើរកស៊ីវាតតែរកស៊ីតាក់តងជាមួយនឹងលក់គ្រឿងអគ្គិសនីអាហ្នឹងបានបាទអាហ្នឹងដើមធំទៀតបាទហើយបើយើងរកស៊ីរកទុយទុយកាន់តែអត់លុយបាទលេខចែងហ្នឹងណាពីព្រោះអីស្ដាច់សัตว์ធំទាំងពីរតែចង់ដឹងថាខ្លាហ្នឹងប្រុសឬក៏ខ្លាហ្នឹងស្រីណាចឹងណាបាទបើចៅចង់មើលស្លឹកបៀមើលបែបបិចលោកតាមើលតាម chat booking មកសិនចៅព្រោះតានៅអ្នកចាស់ច្រើនមិនទាន់អស់ទេបាទថ្ងៃអាទិត្យបានទទួលណាព្រោះតាសម្រាប់ថ្ងៃនេះបាន2ថ្ងៃហើយស្អែកគ្រប់3ថ្ងៃបាទតាត្រូវដូររូបត្រូវដាក់ឈ្មោះថ្មីឥឡូវហ្នឹងចៅចង់មើលចៅ chat មក booking សហការីសិនទៅចាណាបាទអាមួយលក់គ្រឿងក្អូបលោកតាចៅឆ្នាំមួយម៉ែឆ្នាំជូតកំពុងជួសជុលផ្ទះមានខុសអីអត់អឺអីចៅឯងជួសជុលផ្ទះឲ្យបានទៅមកប្រាប់តាចៅសម្លាញ់មួយម៉ែហ្នឹងធ្វើផ្ទះក្នុងខែហ្នឹងអត់បានទៀតហើយជូតបានចែងធ្វើក្នុងខែហ្នឹងអត់សូវល្អបាទតោះចៅសម្លាញ់អើយអញ្ចឹងមិនថាពេលវេលារបស់យើងនេះវាកាន់តែខោចហើយណាចៅតាបាទកូនប្រុសខាលកូនស្រីរោងបាទបើស្រីរោងប្រុសខាលល្អណាចៅណាអត់អីទេអាចលក់ដូរបានចៅសម្លាញ់លក់គ្រឿងកំប៉ុងជំរាបសួរលោកតាកុលនឹងថោះរកស៊ីអីមិនដែរកុលនឹងថោះល្អកុលត្រូវមួយថោះថោះត្រូវជាមួយមួយម៉ែចឹងណាបាទអញ្ចឹង3ហ្នឹងគឺសហកិច្ចហើយចាំរករូបពពែដាក់ផ្ទះមួយផងជាគំនូក៏បានជារូបនេះក៏បានលោកតាដាក់អង្គអំបិលខ្ទឹមហើយហ្នឹងហើយចៅថតមកឲ្យតាមក្នុង page បន្តិចតាមមើលចៅរៀបត្រូវអត់ដាក់អំបិលពីក្រោមអង្គពីលើណាចឹងណាបាទឬក៏ចៅក្លុកចូលគ្នាអសពក៏បានដែរបកខ្ទឹមស50000ក៏បាន7ក៏បាន9ក៏បាន11ក៏បានដោតនៅលើអាចារ្យដែលយើងដាក់អង្គអំបិលហ្នឹងដាក់មាត់ប្អួចឬក៏មាត់ទ្វាររបស់យើងហ្នឹងដើម្បីដេញអតិកក្រក់ចេញអាហ្នឹងចៅគេងលេងយសពក្រក់ឯងទុកមួយថ្ងៃតាទុកតា3ថ្ងៃមួយអាទិត្យបានដែរចៅកុំទុកយូរបាទហើយបើយើងនៅដកចេញយើងយសពទៀតដាក់ទៀតម៉ែសេរីតីលោកតាកូនប្រុសចៅឆ្នាំមមីកើតថ្ងៃទី11 16ទី16ខែ11ថ្ងៃសៅរ៍ម៉ោង7ជីវិតកូនចៅយ៉ាងម៉េចដែរធ្វើការរកស៊ីផ្នែកអីអាចជោគជ័យអឺកូនហ្នឹងមមីកើតខែ11ខែចថ្ងៃទី16ថ្ងៃសេះអូយកូននេះផ្ទះបុនធំណាស់ចៅខាលមមីចហើយបានទាំងអស់ហើយហ្នឹងមមីមមីអូអត់ខាលបានច ខែ11ហ្នឹងខែចណា16 7ហ្នឹងចំលេខសេះម៉ោង7ទៀតបើសិនជាមនុស្សស្រីចឹងណាបាទគាត់ធ្វើពិធីកពិធីការនីឬតារាចម្រៀងតាក់ទងមួយការនិយាយគឺគាត់សំណាងហ្មងបាទនិយាយបានលុយនិយាយបានលុយហ្មងតែបើជាមនុស្សប្រុសចឹងណាបើជាមនុស្សប្រុសឲ្យគាត់លក់គ្រឿងញ៉ាំបាទអាហារកំប៉ុងឬក៏មីកញ្ចប់ឬក៏កាហ្វេបាទរចនាមកឲ្យស្អាតមកបើជាមនុស្សប្រុសណាតែបើជាមនុស្សស្រីមិនបាច់ធ្វើអីទេធ្វើការឲ្យគេបានលុយច្រើនជាងណាចឹងណាបើលេខគាត់ល្អហើយអឺចាអរគុណលោកតាបានអរគុណចៅច័ន្ទអាយងចៅសុកសម័យទៅចៅកាត់សក់ឲ្យដាក់អារូបនឹងទៅស្អាតអើយស្អាតចៅខ្ញុំ ធ្វើឲ្យលោកតាចាប់ចិត្តប្រតិព័ទ្ធនេះ រូបនឹងស្អាតទៀតណាដាក់អញ្ចឹងទៅឃើញឡើងក្មេងបាទអរគុណណាស់អរគុណណាស់ចៅអើយតាស្ដាយ view ណាស់បាទឥឡូវហ្នឹងឃើញថា live យូរហើយបាទអញ្ចឹងមិនបានទេបិទសិនចៅស្ដាយ view ណា300 view ទៀតណាថ្ងៃហ្នឹងណាអើយលោកតា what state are you living state តានៅហ្នឹងឯងចាំតា chat ប្រាប់ចៅចៅសម្លាញ់នីអូអរគុណច្រើនចៅតាអឺខ្ញុំជួសជុលតាំងពីខែ3ថ្ងៃទី23ខ្ញុំអត់ទាន់ហើយលោកតាជួសជុលខែ3ថ្ងៃ3អត់ទាន់ហើយចៅដឹងមួយម៉ែហ្នឹងឆុងហីបានចៅឯងជួសជុលអត់ហើយនៅជួសជុលភ្លៀងរៀបធ្វើធ្វើស្ទះលុយអត់មានលុយធ្វើតដោយសារយើងឆុងហ៎ចៅតាមួយម៉ែហ្នឹងឆុងណាបើជូតហ្នឹងអត់អីទេអឺឥឡូវហ្នឹងអឺ លីនដាឆ្លូវ41ក៏រកស៊ីអីលោកតាជោគជ័យនៅក្នុង2025នេះធ្វើការងាររកស៊ីធម្មតាសិនកុំអានតនបរិយអីទាំងអស់ចាំយកទៅលៀបសិនបើលៀបធំរបស់យើងវានៅក្នុងខែ6ហ្នឹងហើយអរគុណលោកតាច័ន្ទយងបាទចៅចៅវោកពហោះផុតបុត92ប្រុសវោកអូវោកឲ្យវោកសុកចេះចង់រៀបការ2026 chat មក page មកចៅលោកតាឆ្លូវបាទឆ្លូវធ្វើការសិនទៅកុំអានតនរកស៊ីអីបាទព្រោះអីយើងរកអីហ្នឹងវាបានតែមួយឆាវមួយឆាវវាអត់មានលំនឹងខ្លួនឯងណា បាទចៃមានលុយច្រើនណាស់ចៃលក់គ្រឿងតុបតែងសក់បាទសាប៊ូកក់សក់បាទធ្វើអីឲ្យតែតាក់ទងមួយក្បាលគឺល្អទាំងអស់តាគៀបក៏បានអីក៏បានដែរបូចងសក់អីក៏បានដែរអាលីនដែរបាទបើចៃឯងទៅរកស៊ីអីធំទៀតបានទេចិត្តយើងអត់នឹងទេចិត្តយើងរាល់ថ្ងៃនេះអល់ឯងចេះបាទគូជីវិតក៏មករៀងអល់ឯងដល់អញ្ចឹងយើងពិបាកវាវាអត់ទាន់ត្រូវស្មៃស្មៃ chat មកចាំតារឿងថ្ងៃឲ្យបាទជំរាបសួរលោកតាប្រុសរោងស្រីឆ្លូវល្អទេមធ្យមបាទបើរោងឲ្យឆ្លូវមធ្យមអញ្ចឹងណាបាទរោងនោះវាក្រុមលេខអាឆ្លូវហ្នឹងអញ្ចឹងយើងត្រូវគេបន្តិចណាអញ្ចឹងណាបាទយើងត្រូវគេបន្តិចបាទអរគុណច្រើនចៅអើយបាទ OK អញ្ចឹងលោកតាអូនកាយគ្រប់លាចៅទាំងអស់គ្នាប៉ុណ្្នឹងសិនហើយក៏សូមស្នើទៅដល់ចៅចៅជាទីស្រឡាញ់ទាំងអស់គ្នាសូមឲ្យចៅចៅទាំងអស់គ្នាបាទមានចិត្តបាទសប្បុរសធម៌អាណិតស្រឡាញ់ដល់តារាចម្រៀងរបស់យើងបាទកុំចូលទៅ comment ប្រេះផ្ដាស់អីគាត់បាទបើឃើញគាត់លូកទៅជ្រៅនៅក្នុងអានឹងហើយមានតែការមួយឬថាលើកទឹកចិត្តគាត់ទៅកុំបន្ទោសផ្អាប់គាត់ថែមគ្មានអ្នកណាចង់ទេដោយតែនិយាយតណៃអញ្ចឹងមនុស្សយើងបើយើងមានគ្រួសារយើងនិយាយប្រាប់គ្រួសារគេមិន support យើងគេមិនដូចថាខ្វល់ខ្វាយពីយើងវាធ្វើឲ្យមនុស្សយើងដូចនៅលើចំហលំហអាកាសអញ្ចឹងយើងមិនដឹងថាយើងទៅពឹងផ្អែកអ្នកណាអញ្ចឹងគ្នាវាលងាក្នុងខ្លួនមិនដឹងគេយ៉ាងម៉េចទេបើខ្ញុំខ្ញុំដឹងខ្លួនឯងដូចថាបើសិនជាយើងភាសាមួយបងគេស្ដាប់អត់អីគេអត់ស្ដាប់គេបន្ទោសតូចចិត្តមួយភាសាមួយប្អូនប្អូនស្ដាប់អត់អីទេគេផ្ដល់យោបល់ល្អឲ្យយើងលើកទឹកចិត្តយើងសប្បាយចិត្តតែបើគេស្ដាប់ហើយគេបន្ទោសគេប្រអាប់គេថាយើងតូចចិត្តទី2ហើយបើសិនយើងមានគ្រួសារមានប្តីចៅទេណាតែអត់ទាន់មានទេយើងភាសាមួយគេគេមិនស្ដាប់គេមិនលើកទឹកចិត្តគេបន្ទោសហើយមនុស្សស្រីយើងបើបងប្អូនមិនស្ដាប់បានប្តីលើកទឹកចិត្តមនុស្សស្រីស្អីក៏ជំនះទៅបានទាំងអស់តែដល់ពេលយើងនេះជាមនុស្សស្រីដល់យើងស្អីក៏ខ្លួនឯងរខ្លួនឯងអីធ្វើខ្លួនឯងទាំងអស់ហើយដល់ពេលយើងទៅនិយាយជាមួយប្តីប្តីមិនស្ដាប់ប្តីមិន support ប្តីបន្ទោសថាយើងឈួតយើងបែកកម្មដ្ឋានយើងអីមនុស្សយើងបាក់ទឹកចិត្តបណ្ដោយហើយជំងឺបាក់ទឹកចិត្តណារោគសញ្ញា3ធំខ្ញុំប្រាប់ពុកម៉ែបងប្អូនមនុស្សបាក់ទឹកចិត្តទី1អត់គេងបាទគេងអត់មិនក៏គេងអត់លក់ដែរទី2ញ៉ាំអីក៏អត់ឆ្ងាញ់ដែរលេបអីទៅដូចលេបกระดาษអញ្ចឹងដល់ពេលអាពីរមុខហ្នឹងដែលវាកើតមករឿយរឿយរឿយប្រចាំអាទិត្យប្រចាំថ្ងៃរហូតដល់ខែទៅដល់ឆ្នាំវាធ្វើឲ្យមនុស្សយើងចេញរោគសញ្ញាទី3ឃើញអីប្លែកប្លែកឬសូអ្វីប្លែកប្លែកបាត់ម្ចាស់ការខ្លួនឯងជួនកាលយកសក់ច្បោកច្មល់រវើរវាយជួនកាលទៅឃើញរឿងដដែលដដែលដែលយើងតាំងពីក្មេងកើតឡើងម្ដងទៀតអានេះជារឿងប៉ិតហើយខ្ញុំក៏ជាមនុស្សដែលធ្លាប់កើតជំងឺបាក់ទឹកចិត្តដែរប៉ុន្តែខ្ញុំយកខ្លួនឯងចេញមកបានដោយសារតែខ្ញុំទី1ហាត់ប្រាណទី2ខ្ញុំឈរលើគេហៅមួយថា យើងបើបងប្អូនយើងទុនយើងត្រូវតែរឹងបាទរឹងមាំសម្រាប់គ្រួសារនិងមនុស្សជុំវិញខ្លួនយើងគេខំទុកចិត្តជឿជាក់លើយើងជាលោកតាជាបងបើយើងបាក់ទឹកចិត្តដេកដួលលមោសងក្រិចភាសាបរទេសគេថា you want to do or you want to die តែអ្នកឯងត្រូវធ្វើឬក៏អ្នកឯងចង់ស្លាប់យើងប្រកាសជាជ្រើសរើសធ្វើអញ្ចឹងយើងត្រូវតែធ្វើបន្តទៀតព្រោះជីវិតរបស់យើងប្រចាំថ្ងៃនេះអស្ចារ្យណាស់ចៅចៅទាំងអស់គ្នាតែលើកទឹកចិត្តមិនថាចៅកំពុងតែមានវិបងអឺវិបត្តិបំណុលវិបត្តិគ្រួសារវិបត្តិហិរញ្ញវត្ថុឬក៏វិបត្តិស្នេហាតែសូមលើកទឹកចិត្តចៅកុំបោះបង់ខ្លួនឯងព្រោះចុងបញ្ចប់អ្វីទាំងអស់គឺនៅជាមួយយើងបានគឺខ្លួនឯងត្រូវទីមួយមានសុខភាពល្អមានប្រាជ្ញាវាងវៃហ៊ានធ្វើការសម្រេចចិត្តទើបអ្នកដែលនៅក្នុងនាវាជីវិតយើងដូចជាប្អូនយើងបងយើងឬក៏ស្វាមីយើងឬក៏កូនរបស់យើងឬក៏មិត្តសម្លាញ់របស់យើងឬក៏ដៃគូរកស៊ីមួយយើងគេមានកម្លាំងចិត្តគេនៅតែជឿជាក់ថាយើងអាចទៅមុខបានហើយអភិនិហានៅក្នុងលោកមានពិតប្រាកដភាពបរិសុទ្ធពិតប្រាកដរបស់មនុស្សគឺមានបើសិនជាខ្ញុំនិយាយមួយបងប្អូនអឺស្ដាប់យល់ក៏ស្ដាប់បងប្អូនស្ដាប់មិនយល់កុំថៃថាបានណាបងប្អូនឃើញនៅប្រទេសនោះមិនជួយដីហ៎បងប្អូនបាទនៅប្រទេសនោះមិនជួយដីដោយសារអាផ្លូវចិត្តរបស់មនុស្សនៅក្នុងប្រទេសហ្នឹងកំពុងតែមានភាពច្បោកច្បល់មនុស្សយើងរាល់ថ្ងៃគឺរស់នៅក្នុងធាតុទាំង5ណាបាទបើអា5ហ្នឹងវាកន្លែងណាវាឡើងធំជាងហើយវាត្រូវតែផ្ទុះអីមួយបាទប្រទេសមួយហ្នឹងមិនជួយដីបងប្អូនឃើញហ៎បាទជួយដីហ្នឹងមិនស្លាប់ត្រឹមអ្នកក្រទេអ្នកមានមហាសេដ្ឋីក៏ស្លាប់ដែរដូចតកែពេជ្រធំជាងគេនៅអឺម៉ាន់តាឡេហ្នឹងស្លាប់ទាំងប្តីទាំងកូនទាំងប្រពន្ធមកគ្រួសារ7នាក់ស្លាប់ទាំងអស់ហើយបើលុយរបស់គេហ្នឹងយកទៅធ្វើអីក្រាដេកគ្រាន់តែហាងពេជ្ររបស់គេហ្នឹង7កន្លែងនៅម៉ាន់តាឡេហ្នឹងយើងសិក្សាមែនទែនទៅបានយើងយល់ហើយឃើញប្រទេសហ្នឹងឯងយុរដ្ឋមន្ត្រីមានបញ្ហាបាទហើយមនុស្សនៅក្នុងប្រទេសគឺកើតនៅភាពច្បោកច្បល់ចុះបើអ្នកកាន់ខៀវផងកាន់សផងកាន់ស្វាយផងកាន់លឿងផងអានេះខ្ញុំចង់និយាយពីការកាន់ហ្នឹងណាចុះមនុស្សវាមានកម្ដៅដល់ពេលអាមានកម្ដៅហ្នឹងវាបាត់អាធិធមួយវាអាធិធមួយឡើងធំវាទៅជាចលាចរក្លាប់ចាក់អញ្ចឹងអានេះជារឿងប៉ិតណាបងប្អូនហើយបើសិនតែមានពេលបងប្អូនស្ដាប់ទៅស្ដាប់ដោយចម្រើនបញ្ញាហើយខ្ញុំនិយាយនេះអត់មានចេតនាឲ្យបងប្អូនស្អប់គ្នាទេបងប្អូនត្រូវតែមានការអាណិតមនុស្សនៅលើផែនដីនេះសូម្បីតែព្រះក៏រងនៅការប្រមាថដែរដូច្នេះបើយើងឃើញគ្នាកំពុងតែធ្លាក់នៅក្នុងភាពបាទមិនសប្បាយចិត្តឬក៏គ្នាធ្លាក់នៅក្នុងភាពអឺអាម៉ាស់មុខឬក៏គ្នាជាប់រឿងអីក៏ដោយបងប្អូនមិនបានលើកទឹកចិត្តបងប្អូនកុំបន្ទោសថែមកុំឲ្យសោះព្រោះបងប្អូនមិនបានស្ថិតនៅក្នុងជីវិតគាត់ទេបងប្អូនតែដឹងថាមនុស្សនៅពេលដែលជួបរឿងវិបត្តិច្រើនពេកណាបាទឬក៏ការបាក់ទឹកចិត្តច្រើនដងពេកការតូចចិត្តច្រើនពេកមិត្តភ័ក្តិសោយចំអកមិត្តភ័ក្តិអឺបន្ទោសផ្អាប់ហើយនឹងយកសម្ដីរបស់គេមកគិតច្រើនពេកវាធ្វើឲ្យយើងដូចនៅលើលំហអាកាសអញ្ចឹងគ្មានអ្វីជាគោលដៅគ្មានន័យជួនកាលគិតថាគ្មានន័យហើយបងប្អូនឃើញអ្នកខ្លះសុខចិត្តទៅបញ្ចប់ជីវិតខ្លួនឯងហ៎គឺដោយសារគាត់អត់ដឹងនិយាយប្រាប់អ្នកណាព្រោះពេលដែលគាត់និយាយទៅគឺមានតែការវាយប្រហារមានតែការបំបាក់ទឹកចិត្តអញ្ចឹងលេងចង់រស់បណ្ដោយទៅធ្វើអញ្ចឹងប៉ុន្តែខ្ញុំអត់ support ទេបងប្អូនខ្ញុំអត់ support ទេអ្នកសម្លាប់ខ្លួនណាมันអាចចាប់ជាតិជាមនុស្សបានទេបាទអនន្តរិយកម្មរាប់រយលានឆ្នាំតម្រាំបានកើតជាមនុស្សហើយមនុស្សយើងដែលកើតមកបានជាមនុស្សបានស្ដាប់យល់ដឹងឮហ្នឹងយើងរាប់គ្រាប់សាច់នៅលើពិភពលោកឲ្យអស់មិនយើងកើតជាមនុស្សអញ្ចឹងយើងកើតជាមនុស្សនេះយើងមានបុណ្យណាស់យើងមានតិចស្ដាប់ថ្លឹងថ្លែងល្អបាទយើងមានមាត់និយាយឲ្យគេចូលចិត្តអាណិតស្រឡាញ់បើយើងមិនបានជួយទៅលើអ្នកណាម្នាក់យើងកុំនិយាយឲ្យគេនឹងតូចចិត្តកុំនិយាយឲ្យគេបាក់ទឹកចិត្តព្រោះពាក្យសម្ដីគឺជាអាវុធមុខពីរว่าល្អល្អណាស់មកអាក្រក់អាក្រក់ណាស់ដូច្នេះពាក្យសម្ដីនេះសំខាន់ណាស់ទី3ធ្វើផ្លូវចិត្តឲ្យបានល្អឲ្យនឹងឲ្យនឹងដូចមហាកំផែងចិត្តចិត្តនឹងឲ្យនឹងណណាកុំអង្គអង្គើកុំរវើរវាយទៅតាមគេអូសទាញណាឃ្លានឆ្ងាញ់ស្រឡាញ់ល្អចូលចិត្តតេសិនសាកសិនបាទអន្សឹមអន្សឹមត្រូវតែធ្វើឲ្យកម្លាំងចិត្តខ្លួនឯងមានបើយើងឲ្យគេទាញយើងបានយើងបាត់ម្ចាស់ការបាត់ GPS ខ្លួនឯងយើងមិនដឹងថាខ្លួនយើងទៅចំណុចណាទៅដល់ទីណាហើយខ្ញុំឃើញអ្នកនៅក្នុងសង្គមរាល់ថ្ងៃនេះចូលចិត្តយករឿងគ្រួសារអ្នកដទៃមកវែកញែកបាទច្រើនជាងជីវិតខ្លួនឯងខ្ញុំឃើញច្រើនប៉ុន្តែខ្ញុំមិនបញ្ចេញឈ្មោះអីទេប៉ុន្តែខ្ញុំមានតែមួយគឺសង្វែកបាទតែខ្លះទៀតខ្ញុំដឹងប្រវត្តិគ្រួសារគាត់អត់ល្អទេអត់ល្អជាងគេប្រហែលទេទីមួយមិនល្អហើយខ្លួនឯងនឹងសេពគ្រឿងញៀនទៀតបាទខ្លួនឯងនឹងសេពគ្រឿងញៀនប៉ុន្តែទៅពេបជ្រាយគេថាគេដៀលគេទាំងខ្លួនឯងជាមនុស្សប្រុសហើយទៅដៀលគេមនុស្សស្រីអត់ត្រូវត្មងបាទ ហើយនៅក្នុងសង្គមរាល់ថ្ងៃនេះមនុស្សវាយប្រហារគ្នាយកល្អយកត្រូវខ្លួនឯងប៉ុន្តែសច្ចភាពនៃចក្រវាលសច្ចភាពនៃផែនដីបងប្អូនត្រូវចាំថាអ្វីដែលមិនពិតវានឹងសាបទៅ បាទហើយអ្វីដែលពិតប្រៀបបីដូចជាដុំមាសដុតយ៉ាងណាក៏នៅតែមាសដែរហើយបើកលៃវិញងូតទឹកអំបិលមួយផ្លែតខ្មៅហើយចឹងបាទខ្ញុំចង់ប្រាប់បងប្អូនថាបងប្អូនពីថ្ងៃនេះតទៅរឿងសោកសៅរបស់គ្រួសារគេមិនបានជួយអីកុំជេរប្រមាថបន្ថែមខ្ញុំផ្ដាំតែប៉ុណ្្នឹងឯងជាពិសេសចៅចៅពធជាទីស្រឡាញ់ទាំងអស់ពីព្រោះយើងឥឡូវនេះគេរែងហើយមនុស្សតិចទៀតទៅស្លាប់ផុយផុយស្លាប់ផុយមែនតើបាទផុយថាដូចជីវិតមូសចឹងអត់លេងសើចទេបងប្អូន តែខ្ញុំអត់តន់និយាយទៅឲ្យជ្រៅទេខ្ញុំតែខ្ញុំចង់ប្រាប់បងប្អូនថាមិនតិចទៀតហើយក៏អត់យូរដែរបាទអញ្ចឹងទេបើយើងមានសក្តីល្អមានន័យថាយើងវាចាកនៅរឿងអាក្រក់ណាអញ្ចឹងទោះជាមានហេតុការណ៍យ៉ាងណាក៏มันអាចគួរអង្គើដល់យើងដែរប៉ុន្តែបើសិនជាយើងមានអានិសង្សអាក្រក់ក្នុងខ្លួនច្រើនរឿងអឺជាតិឆែករឿងជីវិតគ្រួសារគេតាមដានរឿងគេបាទមុខមូសាចំពោះគេយកល្អយកត្រូវខ្លួនឯងហ្នឹងអាហ្នឹងយើងជួបរឿងច្រើនណាស់ក្នុងឆ្នាំ2025ហ្នឹងចាអរគុណអញ្ចឹងលោកតាដូចមានប៉ុណ្្នឹងទេដូចមិនបានមើល comment ទេបាទហើយក៏សូមអរគុណចែកចាយទាំងអស់គ្នាបានចូលមកស្ដាប់ជាច្រើនបាទហើយអញ្ចឹងលោកតាមានប៉ុណ្្នឹងទេហើយលោកតាសង្ឃឹមថាពុកម៉ែបងប្អូនចៅពធជាទីគោរពស្រឡាញ់មនុស្សរួមលោកទាំងអស់លោកមានមេត្តាករុណាមុទិតាឧបេក្ខាក្នុងខ្លួនបាទយល់ដឹងសល្អខ្មៅហើយកុំពេបជ្រាយទៅលើអ្នកណាទាំងអស់កុំបន្ទោសបង្អាប់ខ្លួនឯងហើយកុំលើកដំកើងជ្រុលដូចគ្នាបាទហើយបើសិនតែឃើញគេនឹងធ្លាប់មានគេនឹងក្រមានចិត្តអាណិតគេទៅយើងជួយអីគេមិនបានយើងមិនបានរស់នៅអីមួយគេកុំបន្ទោសបង្អាប់គ្នាកុំ share ឬម្ដងគ្នាអានឹងអត់ល្អទេហើយបើឃើញគេមានជួយអទៅការត្រេកតអាលត្រេងអនៅទ្រព្យសម្បត្តិអ្នករតីបាទក៏យើងបានបុណ្យមួយផ្នែកដែរណាចាណាអរគុណច្រើនចែកចែកជាទីស្រឡាញ់ចឹងដល់វេលាហើយលោកតាដូចជាឡាយរៀងយូរដែរចឹងមានតែលំអោនកាយគ្រប់លាចែកចែកជាទី